សួស្តីប្រិមិត្តនៃអង្គប្រុសប្រាជ្ញរបស់យើងទាំងអស់គ្នាថ្ងៃនេះគឺជាថ្ងៃទី9មីនាបាទឆ្នាំ2019ខានចេញឡាយសូប្រហែលថ្ងៃនេះបាទប្រកាសជាមានការភ្ញាក់ផ្អើលជាច្រើនពីសំណាក់សមាជិកសមាជិកានៃអង្គធ្វើប្រាជ្ញរបស់យើងហើយក៏ឃើញការផុសខ្លីៗរបស់ខ្ញុំបាទបន្តិចបន្តួចបាទលោលេងនៅក្នុងអីណា account តខ្លួនបាទបាទសួស្តីបាទ208អើយមែនបាត់បងយប់មិញឯងបាត់មកវា3 4ថ្ងៃហើយបាទបាទអរគុណដែលប្រិមិត្តនៅតែរក្សាគោលជំហរចូលចិត្តស្ដាប់អង្គគ្រប់ប្រាជ្ញរបស់យើងក៏មែនពិតមានអ្នកខ្លះក៏ចូលចិត្តអ្នកខ្លះក៏មិនចូលចិត្តអាហ្នឹងក៏យើងមិនដឹងធ្វើម៉េចណាណោះឃើញទេមានអ្នកចូលមកដល់ផ្លែតជេតាសវណ្ណអាចយមរាយមួយភ្លាមជប់លៀងកាត់ព្រឹកអូខេសួស្តីណាអ្នកជេនិងអ្នកមិនជេមិនបញ្ហាហើយសូមត្រេកអរស្វាគមន៍ចំពោះបងប្អូនខ្មែរប្រឆាំងទាំងឡាយបាទសូមជួយហៅគ្នាឯងមកឲ្យច្រើនបន្តិចមកថ្ងៃនេះយើងចង់ពិភាក្សាគ្នាបន្តិចបែបពិភាក្សាជាមួយនឹងពួកអរិញ្ញខ្មែរប្រឆាំងណាទោះជានៅក្រៅប្រទេសក៏ដោយទោះជានៅក្នុងប្រទេសក៏ដោយអឺហ្នឹងហើយឯងហៅគ្នាឲ្យច្រើនបន្តិចមកណាមកតិចពេកចឹងវាអត់សប្បាយអូខេអត់សប្បាយយើងជជែកគ្នាឲ្យវាមានសម្លេងច្រើនតិចពិសេសខ្ញុំចង់បានបងប្អូនដែលគ្នានៅតែមិនយល់អំពីសភាពការនយោបាយឲ្យចូលមកស្ដាប់ឲ្យច្រើនហើយបងប្អូនដែលយល់ហើយអាហ្នឹងក៏អរគុណបាទអរគុណអ្នកដែលយល់បាទភាកច្រើនគឺអ្នកដែលគ្រប់គ្រងគណៈបកកណ្ដាលអំណាចតែងតែស្វាគមន៍ឲ្យរីករាយជួយឡាយជួយแชร์អង្គប្រុសប្រាជ្ញរបស់យើងជារឿយរឿយណាបាទសួស្ដីអ្នកកំពុងសោមអ្នកភ្នំពេញបាទអ្នកតាមបណ្ដាខេត្តផ្សេងផ្សេង
បាទមិនអីទេណាអញ្ជើញចូលរួមមកទាំងអស់គ្នាមកបាទហើយយើងចង់ប្រកួតគ្នាជេរគ្នាតាមខមមិនក៏បានមិនក៏បានឥឡូវលែងហាមឃាត់នៅណាណានេះព្រោះហាមក៏ហាមបានដែរហាមអាអ្នកជេរវិជេរដល់ដល់ប្រិយមិត្តដែលគាត់ទើសពេកគាត់ជេរតបទៅវិញហើយយើងធ្វើម៉េចឥឡូវហើយយើងទៅហាមឃាត់មករៀបដៃបងប្អូនក៏ហាមឃាត់ទស្សនៈបងប្អូនក៏វាមិនកើតអូខេថ្ងៃនេះយើងមានមុខសារជាថ្មីម្ដងទៀតហេតុអីបានជាយើងបាត់មុខប៉ុន្មានថ្ងៃយើងបាត់មុខប៉ុន្មានថ្ងៃមិនមែនដោយសារយើងមានទរៈអីរវល់អីទៅណាមកណាឬក៏សុខភាពយើងខុសប្រក្រតីឈឺស្កាត់អីអត់ទេបាទនៅងំទំដដែលអូខេណែនៅអាចវាយសៃបានមកល្ងាចចឹងបានតែ6សាច់អីជាប់គ្នាអីបាទនៅបានដល់ហើយទេមិនថ្មីទេបាទនិយាយពីរឿងសុខភាពផ្លូវកាយក៏ប៉ុន្តែចង់ជម្រាបប្រិយមិត្តចេះគឺយើងបានទទួលសារតាម Telegram របស់ប្រិយមិត្តមួយចំនួនគាត់បានលើកឡើងចង់ឲ្យអង្គប្រុសប្រាជ្ញរបស់យើងចង់ឲ្យសំឡេងអង្គប្រុសប្រាជ្ញរបស់យើងបានជ្រួតជ្រាបទៅដល់ប្រជាពលរដ្ឋខ្មែរយើងឲ្យបានច្រើនអានេះប្រហែលជាគាត់គិតថាអ្វីដែលយើងលើកឡើងនេះវាមានសារៈប្រយោជន៍ដល់ការចេះដឹងរបស់ប្រជាពលរដ្ឋគាត់បានស្នើថាចង់ឲ្យយើងនឹងទៅទិញម៉ោងនៅក្នុងវិទ្យុ ABC របស់អាចារ្យ A នឹងចាក់ផ្សាយឡើងវិញម្ដងទៀតទៅលើកមុនថាគេមិនយកលុយយើងហើយក៏រឿងនោះប្រតិការនោះវាកន្លងផុតទៅមួយឆ្នាំជាងទៅហើយអញ្ចឹងបងប្អូនមួយចំនួនទេគាត់ថាចង់ឲ្យយើងមានការចាក់ផ្សាយតាមវិទ្យុអាចារ្យ A គាត់ដៅទៅលើវិទ្យុអាចារ្យ A ពីព្រោះមានអ្នកស្ដាប់ច្រើនហើយគាត់លើកហេតុផលថាអញ្ចឹងបងប្អូនគាត់លើកហេតុផលថាអរិញណែប្រជាពលរដ្ឋដែលនៅតាមជនបទមួយចំនួននោះគាត់អត់ចេះលេង Facebook ទេហើយគាត់ក៏អត់ចេះលេងចេះបើកមើល YouTube យូថាំងអីគេនោះដែរហើយបើបានសំឡេងរបស់យើងនឹងចាក់ផ្សាយតាមវិទ្យុអាចារ្យ A អានឹងគេលោកគាត់អាចបានស្ដាប់បានខ្លះហ្នឹងក៏មានសំណូមពរអញ្ចឹងហើយក៏មានព្រឹត្តិការណ៍មួយចំនួនទៀត
អឺដោយបងប្អូនជាប្រាប់ហើយថាអង្គព្រះប្រាជ្ញរបស់យើងគឺវាយើងក៏មិនយល់ថាយ៉ាងម៉េចដែរការផ្សាយតាម Facebook អឺមករយៈមុន Facebook ហាក់ដូចជាបើកទូលាយឲ្យយើងពេលណាយើងផ្សាយទៅចឹងទៅវាជួយរុញបាទវាជួយរុញពីព្រោះអានេះវាគឺជាបច្ចេកវិទ្យា Facebook គឺវានៅក្នុងកណ្ដាប់ដៃរបស់ម្ចាស់ក្រុមហ៊ុនគេហើយអា Facebook ហ្នឹងវារលុយបាទវារលុយការដើមឡើយខ្ញុំឡាយចេញម្ដងជុំកាលយើងមានរបាយការណ៍ពី Facebook មកមានជាង100,000អ្នកបានមើលយ៉ាងហោចណាស់ក៏2ដល់100,0003ដល់100,000មានសូខ្លះអឺឈានរហូតដល់ទៅជាង200,000អ្នកបានមើលហើយឥឡូវនេះអត់ទេណាបងប្អូនឡាយចប់ហើយមានយ៉ាងច្រើនជាង100,000អ្នកបានមើលទេអញ្ចឹងទំហំការផ្សាយរបស់យើងវាតិចតួចខ្លាំងណាស់តិចតួចខ្លាំងណាស់បាទអញ្ចឹងអង្គប្រឹក្សារបស់យើងត្រូវការយកលុយទៅអីណែបង់ឲ្យអីណែ Facebook បាទពេលយើងឡាយចប់ចឹងទៅយើងក៏ដាក់$10 $20ឬក៏$30អីចឹងទៅដើម្បីជំរុញឲ្យ Facebook ហ្នឹងវារុញសូរបស់យើងហ្នឹងបន្ថែមវាអញ្ចឹងអញ្ចឹងបងប្អូនគិតមើលថាបើសិនជាមួយថ្ងៃយើងរុញតែ30ដុល្លារមួយសូយើងរុញតែ30ដុល្លារមួយខែក៏វាអស់900ដុល្លារដែរតែមិនអីទេយើងមានលុយខ្ញុំអាចរកបានប្រាក់ត្រឹម900ឬក៏1000ដុល្លារដើម្បីជំរុញការផ្សាយតាម Facebook ក៏ប៉ុន្តែយើងបែរជាគិតឃើញថាបើសិនជាយើងយកលុយរបស់យើងនេះទៅជួលម៉ោងផ្សាយរបស់វិទ្យុណាមួយវិញអាហ្នឹងវាប្រសើរជាជាងយើងយកលុយទៅឲ្យអាមេរិកព្រោះ Facebook តកែវាជួយជាតិអាមេរិកអញ្ចឹងបើសិនជាយើងយកលុយដែលយើងចាយនោះយកទៅបង់ឲ្យវិសុខ ABC របស់អាចារ្យ A វាប្រសើរជាជាងយកទៅបង់លុយឲ្យ Facebook ចំណុចនេះបងប្អូនឯកភាពដែរទេបើឯកភាពសូមជួយខមមិនថាឯកភាពយើងមានគំនិតគិតដល់ការចាយវាយរបស់យើងនឹងឲ្យវាមានផលប្រយោជន៍បើយើងសំខាន់យើងខំចាយទៅ Facebook ដើម្បីយើងឲ្យរុញសូររបស់យើងឲ្យបានច្រើនមិនចឹងចុះបើសិនជាយើងគ្រាន់តែយកសំឡេងរបស់យើងទៅចាក់តាមវិទ្យុណាមួយក្នុងស្រុករបស់យើងហើយយើងយកលុយនោះដដែលយកទៅចាយទៅដល់ស្ថានីយ៍ក្នុងស្រុករបស់យើងបានន័យថាយើងបានជួយដល់ខ្មែរគ្នាឯងការគិតអាហ្នឹងបងប្អូននៅក្នុងអរិញសង្គម Telegram ហ្នឹងគាត់
រហូតដល់ថ្នាក់គាត់ថាតើត្រូវចំណាយលុយអស់ប្រមាណគាត់សុកចិត្តរង្គាសលុយគ្នាណាដើម្បីជួលម៉ោងទិញម៉ោងរបស់វិសុខអាចារ្យមានលោកលោកស្រីមួយចំនួនស្ម័គ្រចិត្តអ្នកខ្លះឈានដល់ទៅហ៊ានបរិច្ចាគទ្រព្យធនរបស់ខ្លួនដល់ទៅ100ដុល្លារមួយខែខ្ញុំថាយីសម្បើម្លេះឲ្យមកយើងរៀងរាល់ខែអ្នកខ្លះ20 30 10 20អីចឹងទៅ5អីទៅតាមលទ្ធភាព1ដុល្លារ2ដុល្លារក៏ទៅតាមលទ្ធភាពបងប្អូនដឹងមិនទេយើងគ្រាន់តែបានទទួលសំណូមពររបស់ប្រិយមិត្តភ្លាមយើងក៏ទំនាក់ទំនងទៅស្ថានីយ៍វិទ្យុរបស់អាចារ្យអេតែមិនបានជួបអាចារ្យអេទេជួបជាមួយនឹងក្មួយស្រីម្នាក់ដែលគាត់ទទួលខុសត្រូវមួយចំណែកលើបញ្ហាហ្នឹងគាត់ថាចាំមើលគាត់ប្រជុំគ្នាថាតើកប់បីប្រាល់ពេលវេលាឲ្យយើងអត់ពីព្រោះយើងសុំទិញម៉ោងគាត់2ម៉ោងបាទការសុំទិញ2ម៉ោងនេះគឺយើងចង់ចាក់តែសំឡេងរបស់យើងតែប៉ុណ្ណឹងព្រោះធម្មតាវិសុខអត់បានឃើញរូបភាពទេឃើញតែឮតែសំឡេងបាទដល់ទៅពេលចម្លើយមកវិញបងប្អូននឹងគេថាម៉េចឯងចម្លើយមកវិញគឺអវិជ្ជមានតាមការពិតខ្ញុំសូមថ្លែងអំណរគុណដល់ជ្រាលជ្រៅចំពោះលោកបងអាចារ្យអេលោកបងអាចារ្យអេធ្លាប់ជួបជាមួយនឹងផ្ទាល់មាត់ជាមួយនឹងរូបខ្ញុំបាទគាត់ថាគាត់ពេញចិត្តក្នុងនាមគាត់ជាថៅកែវិសុខ ABC គាត់ពេញចិត្តអង្គពុកប្រាជ្ញយើងគាត់ចង់ឲ្យសំឡេងរបស់អង្គពុកប្រាជ្ញរបស់យើងបានឮនៅក្នុងវិសុខរបស់គាត់ដែរហើយគាត់មិនយល់លុយទៀតលើកមុនក៏ប៉ុន្តែអកុសលបងប្អូនដឹងមិនខ្ចីថ្ងៃនេះខ្ញុំសូមនិយាយការពិតជំរាបបងប្អូនសាជាថ្មីម្ដងទៀតចម្លើយគឺដដែលភ្នាក់ងារវិទ្យុ ABC បានឆ្លើយមកវិញថាมันអាចលក់ម៉ោងឲ្យអង្គប្រកប្រាយយើងបានទេដោយសារតែមានបំរាមពីមន្ត្រីម្នាក់ខ្ញុំសុំមិនបញ្ចេញឈ្មោះរបស់ក្រសួងព័ត៌មានគាត់បានហាមគាត់យកឈ្មោះគាត់ក្នុងនាមជាមន្ត្រីនៃក្រសួងព័ត៌មានគាត់បានហាមមិនអោយវិសុខ ABC ចាក់សំឡេងរបស់អង្គប្រកប្រាជ្ញយើងទេអូខេគាត់នៅតែប្រកាន់បញ្ហានេះដដែលដូច្នេះធ្វើឲ្យ
កម្មវិធីរបស់យើងត្រូវងាកត្រឡប់មកធ្វើដដែលវិញតាមដំណើរសំខាន់គឺនៅលើបងប្អូនទាំងអស់គ្នាដែលចូលមកទស្សនាបើសិនជាចង់ឲ្យសំឡេងអង្គប្រុសប្រាជ្ញរបស់យើងវាវិតទៅឆ្ងាយមានតែពឹងពាក់លើម្រាមដៃរបស់បងប្អូនសូមជួយចុច Share ឲ្យបានច្រើនដងវិជ្ជាការស្រេចបើអ្នកខ្លះចេះប្រើកម្មវិធី Invite ឬក៏ផ្ញើតាម Messenger ឬក៏មាន Group ផ្សេងផ្សេងកប់បីជួយចុចអញ្ចឹងទៅអានឹងមានតែប៉ុណ្្នឹងទេមានតែពឹងពាក់លើបងប្អូនប៉ុណ្្នឹងទេអានឹងហើយបើថាមិនអញ្ចឹងទេអានឹងក៏តាមដំណើរដូច្នេះក៏សូមអង្វរកដល់បងប្អូនហើយសូមទោសដល់បងប្អូនប្រិយមិត្តហើយនឹងសូមថ្លែងអំណរគុណដល់បងប្អូនដែលចង់ឲ្យសម្លេងរបស់យើងផ្សព្វផ្សាយតាមប្រសិទ្ធនោះគឺបរាជ័យហើយមិនបានទេគេមិនអនុញ្ញាតឲ្យយើងផ្សាយទេខ្ញុំក៏មិនដឹងថាមូលហេតុអីដែរយើងកាត់សម្គាល់ឃើញដូច្នេះសំឡេងផ្សព្វផ្សាយរបស់ពួកខ្មែរប្រឆាំងវង្វេងជាតិនៅឯក្រៅប្រទេសរាល់ថ្ងៃនេះខ្ញុំសូមទទួលស្គាល់ដោយការពិតគឺសំឡេងផ្សព្វផ្សាយវិធីផ្សព្វផ្សាយពិតមែនតែពួកគេគ្មានវិទ្យុនៅក្នុងស្រុកគ្មានទូរទស្សន៍នៅក្នុងស្រុកក៏ប៉ុន្តែទំហំនៃការផ្សព្វផ្សាយរបស់គេហាក់ដូចជាមានប្រសិទ្ធភាពខ្លាំងណាស់ហេតុអីបានជាយើងហ៊ានវាយតម្លៃបែបនេះនិយាយយ៉ាងនេះមិនមែនបានន័យថាយើងមើលងាយប្រព័ន្ធឃោសនារបស់រដ្ឋាភិបាលទេយើងក៏ឃើញប្រព័ន្ធឃោសនារបស់រាជរដ្ឋាភិបាលលោកក៏ប្រឹងណាស់ដែរក៏ប៉ុន្តែយើងក៏វាមិនដឹងរឿងអីបានជាវាមិនចូលដល់ខួរក្បាលរបស់ខ្មែរប្រឆាំងជាក់ស្ដែងយើងឃើញសេចក្តីអំពាវនាវផ្សេងៗរបស់រាជរដ្ឋាភិបាលតាំងពីប្រមុខរដ្ឋាភិបាលរហូតដល់អ្នកនាំពាក្យ3 4ស្ថាប័នអ្នកនាំពាក្យព្រោះមានក្រុមអ្នកនាំពាក្យនឹងច្រើនណាស់លោកក៏ប្រឹងស្រែក Fresh News ផងតាមកាសែតសិលឹកផងតាមវិទ្យុផងតាមទូរទស្សន៍ផងប្រពៃតក៏ប៉ុន្តែដូចចាក់ទឹកលើក្បាលទីអ្វីដែលខ្ញុំចាប់អារម្មណ៍ខ្ញុំគ្រាន់តែចាប់អារម្មណ៍ថាអញ្ចេះតើបងប្អូនឯកភាពអត់
ក្នុងការពីចំនួនរំលាយចោលឃុំសង្កាត់7500 480ប្រមាណឃុំហ្នឹងបងប្អូនមានចាំពេលនោះມັນរដ្ឋាភិបាលលោកមិនអំពាវនាវមិនអំពាវនាវចំនួនមនុស្ស5000អ្នកក្រុមប្រឹក្សាឃុំសង្កាត់ស្រុកខេត្តរបស់សង្គ្រោះជាតិចូលមកតិចណាបានន័យថាក៏មិនយល់អូខេថាចំនួននោះទៅចុះថាវាមិនយល់វាភ្លាមភ្លាមពេកថាវាមិនយល់ឥឡូវនេះបងប្អូនក្នុងចំណោម118អ្នកស្លាប់ម្នាក់សល់117អ្នកមកទល់នឹងម៉ោងនេះមានតែ3អ្នកទេបងប្អូនអាចខមមិនបានមានតែ3អ្នកទេក្នុង117អ្នកបញ្ជាក់ម្ដងទៀត118អ្នកស្លាប់ម្នាក់សល់117អ្នកក្នុង117អ្នកបានដាក់ពាក្យស្នើសុំធ្វើនយោបាយមានតែ3អ្នកគត់មានតែ3អ្នកគត់តើនេះវាមូលហេតុមកពីអីមូលហេតុមកពីអីខ្ញុំគិតថានេះវាក៏ជាចំណុចខ្វះខាតមួយនៃប្រព័ន្ធផ្សព្វផ្សាយការខ្វះសិលវិធីការខ្វះវិធីអប់រំវិធីពន្យល់ដល់ពួកគេរបស់មន្ត្រីដែលពាក់ព័ន្ធលោកនិយាយខ្លីៗលោកនិយាយទៅដូចជាមិនទាញទឹកចិត្តគេបងប្អូនយល់ខ្ញុំនិយាយអញ្ចឹងហ៎ជឿថាអញ្ចឹងហ៎ជួងកាលអ្នកណោមពាកខ្លះសរសេរ2-3បន្ទាត់យកទៅ fresh new បង្ហោះមានន័យអីមានន័យអីអង្គប្រុសប្រាយរបស់យើងគ្រាន់តែជាសំឡេងមហាជនកំបាច់កំបុករួមគ្នាជាមួយនឹង James Song មួយរយៈចុងក្រោយនេះយើងក៏ប្រឹងស្រែកអំពាវនាវស្រែកអំពាវនាវឲ្យបងប្អូនរុទ្រះសូមចូលមែនមកចូលរួមជាមួយ CVP ទេសូមចូលរួមធ្វើនយោបាយពីព្រោះកន្លងមកច្បាប់បានទាត់យើងចេញក្រៅរង្វង់នយោបាយអានឹងវាជារឿងច្បាប់តែក្រោយមកទៀតមកនេះរដ្ឋគេបានកែប្រែគេបានបង្កើតច្បាប់មួយឲ្យយើងមានសិទ្ធិ
អាចចូលរួមធ្វើនយោបាយបានគ្រាន់តែដាក់ពាក្យមកជាការស្រេចក៏ប៉ុន្តែអត់យើងមើលទៅវាដូចជាអត់មានប្រសិទ្ធភាពរហូតដល់ថ្នាក់លោកនាយករដ្ឋមន្ត្រីលោកប្រើកឯងគេហៅថាអសានវាទមួយថាហើយតែមិនចូលមិនមុខតម្លៃអញទេហើយចាំមើលមុនចូលឆ្នាំឬក៏ក្រោយចូលឆ្នាំយើងក៏សែនសោកស្ដាយដែលលោកប្រើពាក្យពីរនិយាយឲ្យស្មោះត្រង់យើងចង់ឲ្យលោកនាយករដ្ឋមន្ត្រីប្រើពាក្យតែមួយគឺមុនចូលឆ្នាំដាក់ឲ្យផឹងហ្មងដាក់ចំថ្ងៃហ្មងថាចាប់ពីថ្ងៃហ្នឹងទៅក្រោយចូលឆ្នាំអញឈប់ទទួលពាក្យឯងនិយាយឲ្យច្បាស់លាស់ចឹងល្មងទៅឲ្យឆាប់ចប់តែដល់លោកប្រើពាក្យពីរមុនចូលឆ្នាំឬយ៉ាងយូរក្រោយចូលឆ្នាំហ្នឹងក្រោយចូលឆ្នាំហ្នឹងប្រហែលខែប្រហែលឆ្នាំទៀតទៅចឹងហើយបានជាពួកហ្នឹងមិននៅតែបានចិត្តវាអាចអូសបន្លាយដល់ឆ្នាំ2022ហ៎បាទខែវិច្ឆិកាឆ្នាំ2022ក្រោយបោះឆ្នោតឃុំសង្កាត់រួចទៀតវាអាចអូសដល់អញ្ចឹងអញ្ចឹងបានថាវាពិបាកវាពិបាកយើងក៏មិនដឹងធ្វើម៉េចទេយើងក៏ប្រឹងអស់ប៉ុណ្ណឹងដែរហើយណាហើយយើងក៏កំពុងតែគិតថាតើគួរបន្តអង្គប្រុសប្រាជ្ញនេះតទៅទៀតឬមួយក៏ឈប់វាពោះយើងមើលទៅទី1វាហាក់ដូចជាអត់មានការគ្រប់គ្រងអំពីសំណាក់មន្ត្រីរដ្ឋាភិបាលនិយាយដល់ស្មោះត្រង់អង្គប្រុសប្រាជ្ញរបស់យើងគ្រាន់តែសុំមានលុយទៅទិញម៉ោងវិសុគេហើយបានត្រូវក្រសួងព័ត៌មានតាមប្រឆាឆៅហាមមិនឲ្យគេចាក់ផ្សាយរបស់យើងទៀតហើយយើងនឹងវាចង្រៃស្អីទៅហ៎សំឡេងរបស់អង្គពុកប្រាជ្ញយើងនឹងវាចង្រៃស្អីទៅបើថាតែសុំគេហ្វ្រីអានឹងវាថាអញ្ចឹងទៅចុះកែលោកគេពិបាកម៉ោងពេលគេរស់ស៊ីឥឡូវមានលុយទៅទិញម៉ោងគេហើយគេមិនលក់ឲ្យទៀតអញ្ចឹងហើយទៅបានជាអង្គប្រប្រាជ្ញរបស់យើងគិតថាចង់ឈប់និយាយឲ្យស្មោះត្រង់វាសំខាន់គឺកម្លាំងចិត្តបងប្អូនយើងដាំស្រូវយើងធ្វើស្រែតែងចង់បានផលណាមិនចឹងយើងប្រឹងជួយស្រែហេតុតែចង់ឲ្យសង្គមនេះវាកុំឲ្យវារញ៉ៃរញ៉ៃយើងឃើញអាស៊ីសេរីយើងឃើញ VOA យើងឃើញ VOD
យើងឃើញសង្គមស៊ីវិលមួយចំនួនទៀតសំបីតែអឺខំហ្វ្រែលអាហុកអីហ្នឹង Cambodia Daily អីហ្នឹងឥឡូវនេះគឺគេបំពងប្រជាប្រិយភាពរបស់គេរង្គើមេឃគេរួមដៃគ្នាផុសប្រងព្រាតគេប្រឹងសំអុយបងប្អូនគិតមើលខ្ញុំនិយាយខុសហិតទៅសូម្បីតែរឿងខំស្មៅក៏គេអាចយកទៅកលៃពាកបានថាលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបបួលប្រជាពលរដ្ឋខ្មែរឲ្យស៊ីស្មៅអានឹងមួយទៅឃើញទេប៉ាល់ប៉ាល់ប្រព័ន្ធផ្សព្វផ្សាយហាថ្មីថ្មីនេះទៀតលោកនាយករដ្ឋមន្ត្រីលោកថាណែអា EBA ហ្នឹងវាអាចជាអាវុធសម្រាប់ជីវិតនយោបាយរបស់គណៈបកប្រឆាំងវាយកទៅពិភាក្សាគ្នាវាថាលោកនាយករដ្ឋមន្ត្រីហ៊ុនសែនមានចេតនាចង់សម្លាប់មនុស្សធ្វើឃាតមនុស្សឧក្រិដ្ឋកម្មនៅទៅចែឃើញទេហើយអ្នកណាចេញមុខបកស្រាយគិតថានឹងឲ្យលោកនាយករដ្ឋមន្ត្រីខ្លួនលោកនឹងទៅបញ្យលបកស្រាយខ្លួនលោកឬមួយក៏យ៉ាងណាវិញចឹងហើយប្រព័ន្ធផ្សព្វផ្សាយផ្សេងផ្សេងគេអត់ឈឺក្បាលទេគេអត់រវល់ទេមែនទេពីអត់រវល់ទេបងប្អូនយល់ថាម៉េចបងប្អូនទទួលស្គាល់ថាតម្លៃនៃសម្រាមព័ត៌មានវាមានច្រើនជាងអ្នកសម្អាតព័ត៌មានឥឡូវជាក់ស្ដែងបងប្អូនមើលថ្មីថ្មីនេះមួយថ្ងៃពីរបលាយបឹងតបៃបលាយទឹកស្អុយបឹងតបៃត្រូវបានយុវជនមកក្រុមនាំគ្នាយកដៃទៅរើសសម្រាមរាប់តោងហើយផុសនៅក្នុង Facebook ល្អហើយក្មួយៗធ្វើនេះសុំឲ្យមេត្តាមិនដាក់ការស្ដីបន្ទោសក្មួយៗទេក្មួយៗធ្វើដោយឆន្ទៈក្មួយៗតឹងដើមទ្រូងពេកក្មួយៗនាំគ្នាទៅរើសសម្រាមដែលមើលទៅខាត់ពេញផ្ទៃបលាយរាប់គីឡូម៉ែត្របងប្អូនមានឃើញគេផុសរឿងហ្នឹងអត់ក៏ប៉ុន្តែសំឡេងឃោសនារបស់ពួកប្រឆាំងវាមិនមែនថាសម្រាមនេះវាជារឿងធម្មតាឯណាវាថារដ្ឋាភិបាលហ៊ុនសែនគឺគំរូអញ្ចឹងច្បាយក្រុងភ្នំពេញគំរូអញ្ចឹងណែទៅចេះ
វាយកអាទិដ្ឋភាពអញ្ចឹងយកមកដុតនៅក្នុងសង្គមព័ត៌មានបងប្អូនយល់ដែរទេតើអញ្ចឹងនេះអស់លោកមន្ត្រីរដ្ឋាភិបាលនេះមានអ្នកណាចេញមុខបកស្រាយដែរអត់គឺគ្មានអត់យកចិត្តទុកដាក់រឿងកប៉ិចកំប៉ុកអញ្ចឹងទេតែបើយើងនិយាយឲ្យការពិតកំហុសគឺកំហុសរបស់សាលាក្រុងមែនហើយគ្រឿងចាក់មានកោរអាចភេរាប់ម៉ឺនគ្រឿងឯនោះនៅម្ពិញនេះហ៎មិនមិនទៅកាយជាប្រចាំថ្ងៃទៅប្រឈរដាក់នៅក្បែរហ្នឹងមកគ្រឿងចោលហើយនឹងឡានដឹកសម្រាមមួយហ៎ចាំតកាយហ៎អានឹងមួយធានការទី1កុំឲ្យវាមើលឃើញទៅវាអញ្ចឹងតទៅទៀតក្មួយក្មួយដែលទៅរើសសម្រាមទាំងអស់នឹងស្មើនឹងដកក្បាលវាយដកក្តោវាយក្បាលអីនេះអ្នករដ្ឋអំណាចអានេះនិយាយឲ្យវាភាសាអាក្រក់ស្ដាប់យល់អានេះឌឺ999តើបាតដៃរបស់ក្មួយក្មួយប្រមាណហ្នឹងទៅរើសសម្រាមរាប់តោនបានដោយវិធីណាវាទៅមិនរួចទេអាអិចទៅកាយតែ1ម៉ោងក្មួយក្មួយមនុស្ស1000នាក់ធ្វើមិនឈ្នះអាអិចទៅកាយតែ1ម៉ោងផងមែនឬមួយក៏មែនឃើញទេអូខេយើងយល់យើងយល់តែប្រព័ន្ធផ្សព្វផ្សាយវាអត់ផ្សាយអញ្ចឹងទេប្រព័ន្ធផ្សព្វផ្សាយវាអត់បានទម្លាក់កំហុសនេះទៅលើអ្នកចោលសម្រាមទេសម្រាមនឹងមិនមែនលោកនាយករដ្ឋមន្ត្រីហ៊ុនសែនយកទៅចោលទេហើយក៏មិនមែនខូនស្រេងច្វាយក្រុងនឹងយកទៅចោលដែរគឺយើងទាំងអស់គ្នារាប់លានអ្នកខ្ញុំតែតែងតែអាសានិយាយថាម៉េចបើម្នាក់ចោលតែថង់ផ្លាស្ទិកមួយម្នាក់ចោលតែដបទឹកសុទ្ធមួយទៅខុសកន្លែងវានឹងហូរទៅតាមលូនឹងទៅធ្លាក់មូលគ្នាទៅអាដេចបឹងតបែកហ្នឹងឯងមូលនេះកតិនហ្នឹងតើអ្នកកើបសម្រាមប្រមាណអ្នកទៅនឹងប្រមូលឈ្នះអាហ្នឹងវាជាកំហុសរបស់យើងជាម្ចាស់ប្រទេសនេះជាម្ចាស់ទីក្រុងនេះជាម្ចាស់បរិស្ថាននេះតែអាសង្គមចង្រៃព័ត៌មានហ្នឹងវាស្រែកជេរថារដ្ឋាភិបាលហ្នឹងអសមត្ថភាពវាទៅជាចែអាហ្នឹងមួយចឹងតែហើយខ្ញុំលើកឧទាហរណ៍ទេហ្នឹងលើកឧទាហរណ៍ខ្លីៗទេថ្ងៃហ្នឹងដែរម្សិលមិញហ្នឹងដែរតាំងមានរឿងទៀតមានរឿងទៀតនៅមិនសុខមិនសាប់វានាំគ្នាផ្អើលពីរឿងកូនឯណាប៉ុលលឹមកូនស្រីប៉ុលលឹមផ្កាយ3ផ្កាយ2ឯណានោះរញ៉ៃរញ៉ៃនៅខាងអតសញ្ញានកម្មស្អីឯណានោះផ្អើលមេទៀតថាក្មេងស្រីអាយុ27ឆ្នាំពាក់ផ្កាយ3ផ្កាយ2ផ្កាយ3ស្អីឯណាវល់ពេញនឹងអាហ្នឹងណា
សង្គម Facebook គេលេងអញ្ចឹងសង្គមព័ត៌មានគេលេងអញ្ចឹងយើងស្ដាប់មើលទៅហាក់ដូចជាគ្រាន់តែជារឿងច្រណែនបន្តិចបន្តួចហើយក៏អរគុណដែរឃើញបងអូនស្រីលោកនាយករដ្ឋមន្ត្រីបងស្រីហ៊ុនស៊ីណាតលោកបានចេញអត្ថបទមួយប្រហែលម៉ោងមុននេះបានឆ្លើយបញ្ជាក់ថាក្មួយស្រីនឹងមានសមត្ថភាពស័ក្តិសមនឹងពាក់ផ្កាយពាក់អីចឹង1 2 3ចឹងអូខេខ្ញុំក៏បានទៅខមមិនក្នុងលោកដែរតាមការពិតចេតនារបស់អ្នកដែលគេបំផុសរឿងនេះគោលដៅរបស់គេគឺគេវាយសំពងទៅលើរដ្ឋាភិបាលពុករលួយគោលដៅវានៅកន្លែងនោះទេរឿងនយោបាយអានោះទេមិនមែនរឿងអាផ្កាយនឹងប្រមាណទេវាអត់ចង់វាយរឿងផ្កាយនឹងប្រមាណទេវាថាអញ្ចឹងវាថាអញ្ចឹងឃើញទេបងប្អូនយល់ទេចឹងបានថាអាប្រព័ន្ធផ្សព្វផ្សាយនេះវាសំខាន់ណាស់វាសំខាន់ណាស់អាអ្នកសំអុយវាងាយទេវាងាយសំអុយទេតែអាអ្នកសំអាតទើបវាពិបាកអាអ្នកចោលសំរាមចោលម្នាក់សែម្នាក់តែមួយប៉ើតែអាអ្នកទៅលុបព័ត៌មាននឹងវិញទើបវាជារឿងពិបាកចឹងហើយបានជាបញ្ហានេះគឺមិនចេះចប់អញ្ចឹងយើងទាញមករកប្រធានបទយើងវិញទាញត្រង់ថាឥឡូវនេះសម្រាប់សំទាំងស៊ីតែម្នាក់សោះតែម្នាក់សោះហ៎អាចទប់អាចទប់កម្លាំងបងប្អូនខ្មែរនៅក្នុងស្រុក114នាក់បានហើយបងប្អូនណាឥឡូវនេះដល់ថ្នាក់ក្នុងចំណោមមនុស្ស114នាក់ហ្នឹងបានត្រូវគេបង្អើលរត់ទៅថៃចាំអស់ហើយឥឡូវហ្នឹងព័ត៌មានបងប្អូនស្ដាប់មើលទៅដឹងពីកំពង់ស្ពឺហ្នឹងក៏រត់ទៅដល់បាងកកបាត់ហើយគេថាពួកហ្នឹងរត់ទៅដល់កន្លែងសវត្ថិភាពហើយបាត់ដំបងក៏អញ្ចឹងដែរសិតតែរត់ចេញអស់ហើយរត់ចេញអស់ហើយគេថាដោយសារតែមានការគម្រាមកំហែងអំពីលោកហ៊ុនសែនគេនៅក្នុងស្រុកអត់បានទេឃើញទេអូយវាមិនមែនស្រួលទេណាបងប្អូនវាពិបាកណាស់ពិបាកបំផុតខ្ញុំចង់និយាយប្រាប់ដោយស្មោះត្រង់គឺប្រសិទ្ធភាពនៃប្រព័ន្ធផ្សព្វផ្សាយរបស់រដ្ឋាភិបាលខ្សោយមែនទែនសមត្ថភាពអ្នកកាន់ក្បាលមេក្រូដូចជាមិនចូលទៅជីកបងប្អូនខ្មែរប្រឆាំងសោះឥឡូវបងប្អូនស្ដាប់
ខ្ញុំចង់ឲ្យស្ដាប់យោបល់របស់ James សុខសំបីតា James សុខឥឡូវហ្នឹងក៏គាត់ថាគាត់ចង់ធាក់ថយដែរតានេះស្ដាប់ហ៎ស្ដាប់សំឡេង James សុខតិច5:27នាទីវេលាព្រឹកថ្ងៃសៅរ៍ទី9ខែមិនិលឆ្នាំ2019អឺខ្ញុំបាទចង់ជម្រាបលោកអ្នកប្រុសស្រីជាពិសេសអស់លោកដែលចង់ធ្វើនយោបាយនៅក្នុងប្រទេសកម្ពុជាលោកអ្នកជ្រាបហើយថាខ្ញុំបាទសុកសកុននេះអត់មានបំណងទៅប្រឡូកនយោបាយនៅកម្ពុជាទេតែចំណុចមួយដែលខ្ញុំបាទធុញខ្ញុំបាទធុញទី1គឺពួកអាក្រមនយោបាយទុច្ចរិតថោកទាបហ្នឹងវាបាននិយាយប្រាប់ខ្ញុំបាទថាកុំឲ្យខ្ញុំបាទប៉ះមេវាពេលព្រោះឲ្យតែរិះគន់មេវាគឺខ្ញុំបាទនឹងត្រូវរលាយអានឹងមួយទី2ខ្ញុំបាទឃើញទស្សនវិជ្ជានយោបាយនៅក្នុងប្រទេសកម្ពុជាណាណាក្រៅពីគណៈបកកណ្ដាលអាជ្ញាគឺអស់លោកដែលចូលធ្វើនយោបាយតែងបាក់បបខ្លបខ្លាចអាមួយហ្នឹងខ្ញុំយល់ឃើញថាអាមួយហ្នឹងគេឧបសគ្គរារាំងមិនអោយក្មេងៗងើបចូលក្នុងឆាកនយោបាយបានអញ្ចឹងខ្ញុំសាកល្បងចំណាយមួយឆ្នាំជាងនេះគេចោទខ្ញុំសពគប់មូលប្រកាសខ្ញុំសពគប់មួយឆ្នាំជាងនេះតែខ្ញុំបានជោគជ័យរឿងមួយខ្ញុំរុញឲ្យអាថោកទៀបនឹងធ្លាក់ចុះខ្ញុំរុញតលវារើអត់រួចខ្ញុំបកស្រាយជូនប្រជាជនខ្មែរឲ្យប្រជាជនខ្មែរយល់ពីកាយថោករបស់វាពីការភូតកុហករបស់វាហើយឥឡូវនេះហើយម៉េចពន្លឺនយោបាយវាចិត្តអស់ស្ដង់គត់ហើយណាកូនក្មួយដែលមិនទាន់ចូលភ្លក់ក្នុងឆាកនយោបាយគួរណាស់តែហ៊ានណានឹងមួយមួយទៀតអ្នកនយោបាយដែលមានមុខស្រាប់គួរណាស់តែកុំកំសាកអញ្ចឹងខ្ញុំម្នាក់ឯងមួយឆ្នាំជាងខ្ញុំម្នាក់ឯងប្រើតែការបកស្រាយទេខ្ញុំបកស្រាយរហូតទៅដល់វាទៀតវាធ្លាក់ទៀតបានជាខ្ញុំខ្លាយទៅជាវងស៊ីបដែលវាបាញ់វាចោតប្រកាន់វាមូលបង្កាច់សពបែបយ៉ាងគំរាមកំហែងដល់ជីវិតដោយសារអីដោយសារពួកអាក្រមទុច្ចរិតថោកទាបហ្នឹងវាអញ្ចឹងនឹងខ្ញុំម្នាក់ឯងវែកចោវែកផុកណាជំរះស្មៅកាយបលាយបើកប្រឡងឲ្យអស់ហើយណាហើយជំរុញឲ្យក្មេងមានសេចក្តីក្លាហាននឹងចងក្រងអង្គភាពនយោបាយឡើងឥឡូវហ្នឹងឮសូត្របាន5ហ៎ណាសុបាយចិត្តណាដែលបងប្អូនហ៊ានប៉ិនអ្នកនយោបាយចំពោះមុខនេះព្រោះមិនក៏កំសាកម្លេះបើកំសាកអញ្ចឹងមិនធ្វើនយោបាយទេសាក់រឿងអីណាខ្ញុំឥឡូវចង់លែងជឿលោកអ្នកឯងលោកអ្នកចង់បានតែសំណុកទេចង់បានតែអាចម្ដុំហ្នឹងណាខ្លាចវាអូយខ្លាចចោមរាយខ្លាចណាខ្ញុំគិតថាក្មេងៗគាត់បើជាងលោកអ្នកវិញមិនបាច់ធ្វើទេអញ្ចឹងទុកឲ្យក្មេងធ្វើទៅណាមួយឆ្នាំជាងឯណាខ្ញុំខំប្រឹងវែកបលាយគូប្រឡងជាមះស្មៅខ្ញុំរុញវាពីពួកខ្ញុំដឹងថាវាជាដុំថ្មមួយជាឧបសគ្គមួយនៅក្នុងទីលាននយោបាយមានវាគ្មានណាធ្វើនយោបាយបានទេឃើញវាហាមកឡើយវាចោតគេហាមកឡើយចោតគេហើយប៉ះពួកវាមកក្តាប់តូចនឹងរិចរិលទៅរិចរិលទៅរហូតដល់តូចមែនតែនហើយហើយមិនបានជាអស់លោកដែលធ្លាប់ធ្វើនយោបាយនេះក៏ខ្លាចម្ល៉េះអានេះកំសាកចំតួអានេះកំសាកចំតួបើកំសាកអញ្ចឹងមិនបាច់ធ្វើទេទុកឲ្យក្មេងធ្វើណាខ្ញុំសង្ឃឹមថាក្មេងៗតេធ្វើខ្ញុំមិនចាញ់ឈ្មោះទេខ្ញុំសុំណាពូ
គ្រប់ត្រួតឲ្យក្មួយធ្វើវិញបបាក់ពេកពីព្រោះអាមួយនឹងក៏ស្អីវាមិនមែនប្រអិននយោបាយណាវាមិនមែនជប់យើងបានណាហើយយើងក៏ភ្លើម្ល៉េះនេះខ្ញុំនេះដោយសារអាយុចាស់ហើយណាមួយទៅខ្ញុំមានចំណង5ប្រការមុខវានេះខ្ញុំអត់ខ្លាចទេប្រជាប្រិយភាពមាននេះខ្ញុំអត់ខ្លាចទេហើយខ្ញុំជ្រិញវាសម្បំណាខ្ញុំជ្រិញអាត្រង់ស្អីក៏វាត្រូវដែរវាធ្វើខុសក៏វាថាវាត្រូវហើយវាចោតហើយវាអត់ប្រជាធិបតេយ្យទេវាជាក្រុមទុច្ចរិតជាសម្អប់ប្រកាន់ពុយសាសន៍ណាហើយយើងនៅញាក់វាហ្មិចអូយជាពិសេសអ្នកនយោបាយដែលមានមុខស្រាប់អូខេកុំធ្វើដើកមើលកុំធ្វើខ្ញុំធុញណាថ្ងៃនេះស្ដីឲ្យម្ដងអូសូមអរគុណបងប្អូនលឺវាដល់ថ្នាក់ជែមសុកចាប់ផ្ដើមចូលបាត់ធុញខ្លាជែមសុកអើយខ្លាជែមសុកកុំថាឡើយខ្លាឯងសំបីតាខ្ញុំនេះក៏ធុញដែរឥឡូវនេះសំលេងខ្លាឯងតែម្នាក់សំលេងខ្ញុំតែម្នាក់នេះតែស្រែកអំពាវនាវហើយយ៉ាខ្លាឯងក៏បើបន្តិចឃើញមានហ្វ្រេសញីវហ្វ្រេសអីយកទៅចាក់ទៅអីក៏មិនដែរអត់ប្រយោជន៍ទេបងប្អូនដឹងហេតុអីបានខ្ញុំហ៊ាននិយាយថាអត់ប្រយោជន៍ព្រះញៀវប្រឹងខំកាត់យកសម្លេងចេនសុកយកទៅផ្សាយខ្ញុំតាមដានមើលហើយបាទខ្ញុំតាមដានមើលហើយតិចណាស់អ្នកដែលជួយសៀឲ្យព្រះញៀវតិចណាស់អ្នកដែលបានចូលទៅវិយូលើអត្តបទឬលើបတ်អត្ថាធិប្បាយខ្លីៗរបស់ជែនសុកខ្ញុំតាមដានមករយៈនេះខ្ញុំឃើញថាអញ្ចឹងមែនឬមួយក៏មិនមែនតើសំឡេងខ្លះឯងអាចនឹងចូលដល់ត្រចៀករបស់បងប្អូនខ្មែរនៅក្នុងស្រុកដែលប្រឆាំងដែរឬទេបើគេអត់ស្ដាប់ផងហ្នឹងគេអត់មើលផងហ្នឹងពីព្រោះគេយល់ថា fresh new នេះគឺជាសំឡេងរបស់រដ្ឋាភិបាលបានជាគេមិនស្ដាប់យល់ទេអានឹងវាពិបាកអញ្ចឹងដែរខ្ញុំសង្ឃឹមថាខ្លួនឯងយកពាក្យរបស់ខ្ញុំយកទៅពិចារណាគិតមើលទៅហើយតាមដានមើលខ្លួនឯងបើមិនអញ្ចឹងបើមិនអញ្ចឹងមើលប្រិមត្តបងប្អូនធ្លាប់តាមដានមើល Fresh News អត់ហើយបងប្អូនតាមមើលឧទាហរណ៍ថាឃ្លីបអញ្ចឹងរបស់អរិញ្ញាជែនសុកហើយបានត្រូវ Fresh News យកទៅចាក់ផ្សាយតើមានប៉ុន្មានអ្នកដែលបានមើលវិតិចណាអ
ាហ្នឹងយើងនិយាយឲ្យការពិតអត់ប្រសិទ្ធភាពទេអត់ប្រសិទ្ធភាពទេអូបងប្អូនពេលអាស៊ីសេរីវាធ្វើការឡាយផ្ទាល់ម្ដងម្ដង 3-4K អ្នកតែចោមរោមស្ដាប់ Fresh New ឡាយម្ដង 100-200 អ្នក view ខ្ញុំនិយាយរឿងការពិតហ្មងណាហើយអស់លោកកុំគិតតែខ្លួនឯងគ្រាន់បើកុំមើលងាយសត្រូវកុំមើលងាយប្រព័ន្ធផ្សព្វផ្សាយរបស់អាស៊ីសេរីរបស់ VOA ហេហើយគិតតែខ្លួនឯងហ្នឹងមាន friend យើងមួយហ្នឹងអស្ចារ្យណាស់ទៅអរគុណហើយខ្ញុំឃើញក៏វារៀងគ្រាន់បើក៏ប៉ុន្តែសុំកុំក្អេងក្អាងហើយដូចកាត់ក្នុងក្អមនិយាយទៅគេខឹងយើងទៀតឡើយខឹងទៅមិនមែនមុខដល់ម៉ែអញទេយើងនិយាយតែការពិតមែនទេអត់ឥឡូវចង់ស្ដាប់សម្ដីចែមសុខមួយទៀតនេះបច្ចុប្បន្នម៉ោង5:10នាទីវេលាព្រឹកថ្ងៃទី9ខែមីនាឆ្នាំ2019ថ្ងៃហ្នឹងសុគន្ធសូមចាប់អារម្មណ៍ពីរឿងបច្ចុប្បន្នភាពនយោបាយខ្ញុំបាទចង់លើកមកនិយាយអំពីការសុំចូលស្ដារនីតិសម្បទាក្នុងទីធ្លានយោបាយឡើងវិញចំពោះលោកអ្នកដែលមានសេចក្តីប្រាថ្នាចង់ចូលទៅវិញខ្ញុំបាទលើកនេះស្ដីឲ្យអស់លោកម្ដងថាហេតុដោយម្ដេចបានជាអស់លោកបន្ទាបខ្លួនឲ្យថោកទៀតឲ្យអាចង្រៃនឹងវាគ្រប់គ្រងអស់លោកបានអស់លោកដឹងថាវាចង្រៃប៉ុណ្ណាទេទី1អស់លោកដឹងថាអាចង្រៃនឹងពលលឺនយោបាយវាណាចិត្តអស់ស្ដងគាត់ដែរទី2ប្រជាប្រិយភាពវាធ្លាក់ដល់បាតដៃទី3ការភូតកុហកវាធ្វើឲ្យវិធីនយោបាយវាខូចខាតអស់ហើយយោងតាមមូលហេតុ3យ៉ាងនឹងអស់លោកគួរណាស់មានសេចក្តីក្លាហានសម្រាប់ចិត្តខ្លួនឯងដូចមកដាច់បានជាអស់លោកឲ្យអាថោកទៀតនឹងអាចង្រៃនឹងហើយនឹងក្រុមវានឹងមកគ្រប់គ្រងអស់លោកបានអស់លោកគិតមើលតើណានេះចំពោះអស់លោកណាតែមានចិត្តចង់ចូលលំហនយោបាយមិនក៏ឲ្យវាគ្រប់គ្រងបានអញ្ចឹងមកជីវិតអស់លោកមិនបាច់ធ្វើនយោបាយទេពេលព្រោះវាគ្រប់គ្រងបានណាពន្លឺវាចិត្តអស់ស្ដងគាត់ហើយហើយនៅតែឲ្យវាគ្រប់គ្រងបានគឺជាចំណុចខ្សោយរបស់លោកអញ្ចឹងថ្ងៃនេះខ្ញុំស្ដីឲ្យតែប៉ុណ្្នឹងនេះគិតខ្លួនឯងគិតខ្លួនឯងយូរយូរទៅអស់លោកខ្លាយទៅជាកញ្ចះបាត់ជើងវាអាហ្នឹងហើយដែលវាបានចិត្តនោះសូមអរគុណ
អូខេថ្ងៃនេះយើងចង់សង្កត់ធ្ងន់ទៅលើប្រព័ន្ធផ្សព្វផ្សាយយើងចង់ធ្វើការប្រៀបធៀបប្រព័ន្ធផ្សព្វផ្សាយមុននេះបន្តិចយើងឃើញអ្ដែងណែសុនតារាវាបានបង្ហោះអួតអាងអំពីប្រជាប្រិយភាពសូម្បីតែសុនតារាដែលជាមនុស្សកំប៉ិចកំប៉ុកនៅសុខប្រាំងគ្នារត់តែផ្ទះនៅមិនបានរត់តែការងារធ្វើមិនបានរស់នៅដោយសារតែដើរសុំលុយគេ4 5យូរ៉ូ4 10យូរ៉ូគ្រាន់តែយកមកចិញ្ចឹមជីវិតរស់ដោយសារបាយដែលគេចិញ្ចឹមសោះនៅឯស្រុកបារាំងក៏វាអាចអួតក្អេងក្អាងជាមួយនឹង Fresh New បានដែរមានបងប្អូនណាបានឃើញសុនតារាវាបង្ហោះអត់មុននេះប្រហែលមកវាឃើញការ live ផ្ទាល់របស់វាវាដាក់ដល់ទៅ 2-3K ហ៎ចុះ Facebook ក៏ជាលាក់អីវាតែវាថតយកការ live ផ្ទាល់សារឡើងវិញរបស់ Fresh News នៅសង្កត់កថាផ្សេងៗរបស់សម្ដេចនាយករដ្ឋមន្ត្រីហ៊ុនសែនមានតែជាង200 200 view ហើយវាយកមកប្រៀបធៀបគ្នាអានណាគេលេងអញ្ចឹងគេលេងអញ្ចឹងខ្ញុំគ្រាន់តែចង់ជម្រាបអស់លោកថាធ្វើអីក៏ដោយកុំគិតតែខ្លួនឯងអស់ចាខ្ញុំក៏នៅតែទន្ទេញពាក្យមួយម៉ាត់ថាបើសិនជាឆ្នាំ2023គណៈបកកាន់អំណាចត្រូវបានបាត់បង់អាសនៈក្នុងចំណោម125តើនោះគឺជាអ្វីយើងទាំងអស់គ្នាបានឃើញថាការបោះឆ្នោតឆ្នាំ2018កន្លងមកប្រជាពលរដ្ឋខ្មែរនាំគ្នាបោះឆ្នោតឲ្យគណៈបកប្រជាជនបានដល់ទៅ125អាសនៈគ្រប់គ្រងរដ្ឋសភាតែម្នាក់ឯង125បងប្អូនអាចខមមិន125ចាប់ពីថ្ងៃហ្នឹងទៅរហូតដល់ឆ្នាំ2023បើសិនជាគណៈបកប្រជាជនកម្ពុជាគ្រប់គ្រងអាសនៈ125មិនបានទេអាចបាត់4 5 4 10 20 30ឧទាហរណ៍តើនោះវាស្ដែងចេញឲ្យយើងឃើញថាម៉េច
ពិតមែនតែគណៈបកប្រជាជននៅតែគ្រប់គ្រងបានមួយអាណត្តិទៀតតែវាស្ដែងចេញអំពីភាពទុនខ្សោយរបស់ខ្លួនលើកលែងតែឆ្នាំ2023គណៈបកប្រជាជននៅតែអាចគ្រប់គ្រងបាន125ទៀតអូខេអត់លោកពិតជាខ្លាំងមែនពីព្រោះវាផុតអស់ហើយវាអាសនៈមាន125យកទាំងអស់ម្នាក់ឯងហើយហើយបើសិនជា2023លោកនៅតែដណ្ដើមបាន125ទៀតអូខេតែផ្ទុយមកវិញបើសិនជាមានការបាត់បង់អាសនៈនោះបានសក្តីថាអ្វីដែលរាជរដ្ឋាភិបាលលោកធ្វើគឺប្រកាសជាថយក្រោយមួយជំហានណាមួយនោះហើយមកពីយើងចូលចិត្តនិយាយការពិតអញ្ចឹងបានជាមន្ត្រីក្នុងជួររដ្ឋាភិបាលគេអត់គ្រប់គ្រងយើងមិនគ្រប់គ្រងឲ្យទៅមិនមុខដូចម៉ែអញទេយើងគ្រាន់តែចង់ឲ្យប្រទេសនេះវាមានសេរីភាពវាមានលទ្ធិប្រជាធិបតេយ្យពេញលេញយើងគ្រាន់តែចង់ឲ្យប្រទេសនេះកុំឲ្យកើតនៅការឈ្លោះទាស់តែងគ្នារវាងខ្មែរនិងខ្មែរហើយយើងក៏អត់ចង់ឃើញអាបរទេសចុយម្លាយណាវាមិនលូកដៃកកោកកាយលើបូរណភាពទឹកដីយើងដែរយើងចង់បានប៉ុណ្ណឹងតាហើយអង្គព្រុបប្រាជ្ញរបស់យើងប្រឹកនេះក៏ដើម្បីអញ្ចឹងយើងគ្មានត្រូវការលុយកាក់របស់អាណាមរៀលទេហើយយើងក៏អត់ត្រូវការការលើកសរសើរពីអាណាដែរហើយក៏រឹតតែមិនត្រូវការបនស័កពីអស់លោកអីដែរអញចាស់ហើយអញចូលទៅវត្តហើយអញអត់ចង់បានស្អីទេមានលុយចាយគ្រប់គ្រាន់ហើយតែបងប្អូនឥឡូវនេះយើងបានលេចឮព័ត៌មានថាសហគមន៍អឺរ៉ុបគេត្រៀមចាត់តាំងបញ្ជូនគណៈប្រតិភូរបស់គេមកទីក្រុងភ្នំពេញមានបងប្អូនណាបានដឹងព័ត៌មាននេះដែរអត់ដើម្បីមកធ្វើការស៊ើបអង្កេតធ្វើការពិនិត្យពិច័យផ្សេងផ្សេងមុននឹងគេឈានទៅដល់ការដកប្រព័ន្ធអនុគ្រោះពន្ធ EBA បញ្ហា EBA នេះបានคลายទៅជាសមរភូមិប្រយុទ្ធប្រទាញប្រទង់គ្នាមិនដឹងជាស្អីខាងសំរងស៊ីខាងអាស៊ីសេរីខាងប្រព័ន្ធផ្សព្វផ្សាយពួកឆ្កែវង្វេងជាតិនៅឯបរទេសវាប្រឹងស្រែកថា EBA កម្ពុជាបើអត់ EBA រោងចក្រទាំងអស់នឹងត្រូវបាត់វាផ្សាយតែប៉ុណ្ណឹងបងប្អូនលឺថាអញ្ចឹងអត់វាផ្សាយថាអញ្ចឹង
្រប់គ្នាទាំងអស់វាផ្សាយថាអញ្ចឹងប្រព័ន្ធផ្សព្វផ្សាយរបស់រដ្ឋប្រឹងផ្សាយថាណូមែនទេ EBA ហ្នឹងគឺជាបញ្ហាប្រពន្ធទេមិនមែនគេបិទទីផ្សារយើងទេរោងចក្រយើងអត់បិទឡើយចិត្តសែកហ៎ចិត្តសែកតាក់ទងទៅរឿងបញ្ហាទីផ្សារគេហៅថាកម្លាំងស្រែកតាមប្រព័ន្ធផ្សព្វផ្សាយណាអាណាខ្លាំងជាងគេហ្នឹងទៅចឹងឥឡូវអឺរ៉ុបគេចាត់តាំងប្រតិភូមកហើយហើយចាំមើលសមត្ថភាពរបស់រដ្ឋាភិបាលតើអាចបញ្ចុះបញ្ចូលគណៈប្រតិភូអឺរ៉ុបបានដោយរបៀបណាអឺរ៉ុបគេចង់បានអីពួកអាចមោះវែងពួកអឺរ៉ុបវាស្ដាប់របាយការណ៍មួយចំហៀងរបស់សំរងស៊ីទី1ថាប្រទេសកម្ពុជាគ្មានលទ្ធិប្រជាធិបតេយ្យទេផ្ដាច់ការហើយដោយសាររំលាយគណៈបកប្រឆាំងដោយសារចាប់កឹមសុខាដាក់គុកអីចឹងទៅឃើញទេអញ្ចឹងតាជៀករបស់ពួកអឺរ៉ុបវាស្ដាប់តែមួយចំហៀងអញ្ចឹងតែសមត្ថភាពរបស់មន្ត្រីរដ្ឋាភិបាលយើងនេះតើមានអ្នកណាអាចទៅផ្លុំតជាទៅប្រាប់ការពិតមានបច្ចេកទេសមានបច្ចេកទេសដើម្បីប្រាប់ឲ្យអឺរ៉ុបគេយល់ដែរអត់ខ្ញុំឃើញថានិយាយដល់ស្មោះត្រង់ស្ដាប់ទៅវាដដែលពេកវាបានត្រឹមតែស្រែកថាអ៊ីណែថាអត់ប្រជាធិបតេយ្យមិនខ្ញុំ20ប៉ានឹកស្រែកតែប៉ុណ្ណឹងចេះស្រែកតែប៉ុណ្ណឹងទេឬអីណែថាខ្ញុំឯកប៉ាមិន20ប៉ាណាខ្ញុំគិតថាសម្រែកត្រឹម20ប៉ានេះមិនគ្រប់គ្រាន់ទេវាគប្បីតែមន្ត្រីរដ្ឋាភិបាលត្រូវរើសរោគអិសរជនណាដែលមានវោហាបន្តិចទៅដើម្បីទៅពន្យល់ប្រាប់ពួកអឺរ៉ុបឲ្យដឹងថាតើគណៈបក CNLP នេះវារលាយដោយសារអីហេវារលាយដោយសារអីតើអាចបង្ហាញហេតុផលរបស់តឡាការកំពូលយកទៅដាក់នៅពីមុខគណៈកម្មការអឺរ៉ុបនោះឲ្យគេមើលឃើញបានដែរអត់ថាហេតុអីហេតុអីបានជាតឡាការកំពូលរំលាយចោល CNLP យកអាហ្នឹងមកដាក់មកប្រែជាភាសាអង់គ្លេសមកច្បាប់កូពីច្បាប់ដើមមួយដាក់មកឲ្យវាច្បាស់អាហ្នឹងមួយទៅមិនចឹងគេថារំលាយអត់ហេតុផលគេថារំលាយគណៈបកប្រឆាំងចោលដោយសារតែ CPP នឹងខ្លាចចាញ់ការបោះឆ្នោតឆ្នាំ2018ទើបរំលាយចោលហ
ើយយើងចេះតែថាយើងនីតិរដ្ឋរឿងបងប្អូនដែលស្ដាប់អង្គប្រុសប្រាជ្ញប្រកាសជាយល់ហើយថា CNLP វារលាយដោយសារអីគឺបងប្អូនយល់តែអឺរ៉ុបគេមានយល់ឯណាអឺរ៉ុបគេមានបានមកស្ដាប់អង្គប្រុសប្រាជ្ញយើងពីកាលមែនទេអត់ផងទេអឺរ៉ុបគេមកគេជួបមន្ត្រីត្រាក់ត្រឹងត្រើនៅលើគេមិនមកជួបការពយលរបស់អង្គពុកប្រាក់យើងណាអានឹងនិយាយឲ្យវាកាមតាមការពិតអានឹងមួយទៅទី2ករណីរឿងចាប់កឹមសខានេះក៏អញ្ចឹងដែរត្រូវតែប្រតិភូរបស់រដ្ឋាភិបាលយើងត្រូវតែរកអិសរាជជនណាដែលចេះពន្យល់ចេះពន្យល់អរុបឲ្យវាយល់ឲ្យច្បាស់ថាហេតុអីបានជាកឹមសខាត្រូវការចាប់ខ្លួនមិនមែនគ្រាន់តែយកវីដេអូខ្លីកញ៉ែកញ៉ែកអញ្ចឹងយកទៅគាត់ចាក់ឲ្យគេស្ដាប់ទេវាស្ទីលនឹងវាខ្ញុំថាគេពិបាកនឹងទទួលយកតលតរអ្នកដែលមានថ្មីមាត់អ្នកដែលពូកែបន្តិចមើលខ្ញុំជឿថានៅស្រុកខ្មែរយើងមិនវាមិនអន់ដល់ប៉ុណ្្នឹងពេកទេរត់តែណាតែប្រកែកបន្តិចមើលបញ្យលពួកអឺរ៉ុបហ្នឹងឲ្យវាណាណៃមើលរឿងធំតែពីរហ្នឹងបើនិយាយពីសិទ្ធិកម្មកររំលោភសិទ្ធិកម្មកតតកែអីអីអីដូចជាមិនមានឃើញអីរឿងអីលេចធ្លោទេដែលតាក់ទងទៅនឹងលើអាវិស័យរោងចក្រកាត់ដេរអីហ្នឹងអត់ទេអានេះខ្លាំងជាងគេវាយករឿងនយោបាយហ្នឹងអារឿងសិទ្ធិមនុស្សអារឿងប្រជាធិបតេយ្យអារឿងរំលាយគណៈបកប្រឆាំងអារឿងចាប់កឹមសខានេះឯងគោលធំរបស់វាទៅអញ្ចឹងឥឡូវបងប្អូនមើលនៅថៃតឡាការកពូលរបស់ថៃឥឡូវរំលាយអាបៈរបស់តាក់ស៊ីនហ្នឹងចោលបាត់ទៀតរំលាយចោលបាត់ទៀតហើយភ្ជួរសិទ្ធអាសមាជិករបស់បៈទាំងអស់ហ្នឹងគណៈកម្មការដឹកនាំបៈរបស់តាក់ស៊ីនទាំងអស់ហ្នឹងភ្ជួរចោល10ឆ្នាំថៃមែនទេបងប្អូនមានដឹងឬនឹងអត់ឃើញទេតែគេអត់ឈឺក្បាលគេអត់ឈឺក្បាលគេអត់ឈឺក្បាលដោយសារអីមានតែណាអាចឆ្លើយបានថៃជាប្រទេសជាប់ភូមិផងរបងជាមួយយើងមានព្រះមហាក្សត្រដូចគ្នាជាបរិជាណាចក្រដូចគ្នាមានការបោះឆ្នោតអីប្រហាក់ប្រហែលគ្នាដូចគ្នាអញ្ចឹងមានគណៈបកនយោបាយចូលរួមដូចយើងអញ្ចឹងតែឥឡូវនេះ2 3ដងមកហើយដែលនៅប្រទេសថៃបានរំលាយគណៈបកចោលរាប់មិនអស់
មានអ្នកអាចឆ្លើយបានហេតុអីហេតុអីបានជាអឺរ៉ុបសហគមន៍អន្តរជាតិគេអត់ឈឺក្បាលជាមួយនឹងការរំលាយបកនយោបាយដេញថាក់ស៊ីនចេញពីស្រុកថៃដេញយិនឡាក់ចេញពីស្រុកថៃហេតុអីបានគេអត់ខ្វល់ឆ្លើយមិនមែនមកដោយសារតែថៃគ្មាន EBA ទេយើងមិនចង់និយាយរឿងហ្នឹងទេបើសិនជាអឺរ៉ុបពិតជាមានយុត្តិធម៌មិនមែនរឿង EBA ទេអឺរ៉ុបគេអាចមានយ៉ាងហោចណាស់ក៏គេចេញសេចក្តីថ្លែងការណ៍ស្រែកទិះទៀនឬមួយក៏គេដាក់ការព្រួយបារម្ភផ្សេងផ្សេងទៅលើសភាពការនយោបាយរបស់ថៃឲ្យយើងដឹងដែរតែនេះអត់ត្មងមែនដែរទេមែនដែរទេ Yes No មានលោកម្នាក់គាត់ comment បាញ់មិញថាមកពីអត់មានអ្នកទៅដុតត្រឹមត្រូវមកពីថាក់ស៊ីនអត់ទៅដុតអឺរ៉ុបមកពីយិនឡាក់អត់ទៅដុតអឺរ៉ុបវាខុសពីអាមាសៀសំរងស៊ីភ្លើងអណ្ដាតភ្លើងវាឆេះឡើងវាតរតែមានអ្នកទៅដុតគុតអ្នកដែលបានឆ្លោយបាញ់មិញមែនរឿងនយោបាយមែនរឿងសិទ្ធិមនុស្សមែនរឿងអីទេបើអត់មានអាណាដុតបានអីឆេះថាស៊ីនក៏អត់ខ្វល់រំលាយប៉ះគាត់នឹងជាប្រមាណ100ដងតែគាត់មិនឲ្យប៉ះពាល់ដល់ផលប្រយោជន៍ប្រទេសជាតិគាត់គាត់សុខចិត្តតស៊ូយ៉ាងម៉េចក៏ដោយរឿងផ្ទៃក្នុងរបស់គាត់តែអាចង្រៃសំរងស៊ីនេះគឺវាទឹកដុតវាទៅគុះជគុះផងវាទៅគុះដាច់កេះផងវាទៅផ្លុំផងវាទៅហួចហៅខ្ចលផងសពបែបសពយ៉ាងមែនឬមួយក៏មែនមែនឬមួយក៏មែនអឺរ៉ុបសំបីតែថ្លែងការព្រួយបារម្ភបន្តិចបន្តួចចំពោះសភាពការនយោបាយនៅស្រុកថៃអត់ផងអាមេរិកក៏ចឹងណាអត់ផងសួរថានៅថៃហ្នឹងគេអត់ចេះគេអត់ចេះធ្វើនយោបាយទេអីពួកវាចេះតែស្រែកថាឲ្យយើងហ្នឹងរៀនសូត្រពីថៃតែចុះពួកអាចុះអួតឯងហ្នឹងហើយមិនក៏មិនព្រមរៀនសូត្រតាមថាក់ស៊ីនផងហេហើយមិនក៏ចូលចិត្តទៅឲ្យបរទេសមកត្រួតត្រាលើម្បែងក្បាលខ្មែរអញ្ចឹង
ហើយចូលចិត្តបើកដៃឲ្យបរទេសមកធ្វើបាបខ្មែរសួរថាមានប្រយោជន៍អីនេះបងប្អូនណាបងប្អូនអាចស្ដាប់ប្រសាសន៍របស់សម្ដេចនាយករដ្ឋមន្ត្រីបន្តិចហើយខ្ញុំនេះមិនចង់ឮតទៅទៀតនៅពាក្យគម្រាមកំហែងដាក់តនកម្មនេះដាក់តនកម្មស្ដាប់ហើយធ្វើអ្វីក៏ធ្វើទៅប៉ុន្តែខ្ញុំក៏ចង្អុលបង្ហាញថាការដាក់តនកម្មចំពោះកម្ពុជាមានតម្លៃស្មើនឹងសម្រាប់បកប្រឆាំងប៉ុន្តែមិនមែនមានន័យថាកម្ពុជាអត់ប្រូបាទេប្រូបានៅតែមានបោះឆ្នោតកន្លងទៅ20កន្លះបាទយើងនៅតែបន្តប្រូបាទបោះឆ្នោតតាមការកំណត់នៃរដ្ឋធម្មនុញ្ញប៉ុន្តែអាបើដល់ត្រូវជាប់សក្តិរបស់វាលើហ៎រឿងអីហ៎ឯងបន្តទៀតឯងធ្វើខុសហើយបងទទួលស្គាល់ខុសពដួលរដ្ឋដាច់ក្រៅការបោះឆ្នោតអារ៉ាំងជាអ្វីតើគួរមានទោសដល់គេដាក់ទោសឯងទៅពឹងពាក់បរទេសឲ្យមកសម្លាប់ប្រជាជនខ្មែរតើប្រជាជនខ្មែរត្រូវមានអេរីយ៉ាបត់យ៉ាងណាជាមួយពួកអាចក្រៃឮទេបងប្អូនវាអញ្ចឹងណាអាចក្រៃនោះវាទៅពឹងពាក់បរទេសវាចក្រៃអាកន្លែងទាំងឯងបានជាយើងហើយនឹងថៃនឹងវាខុសគ្នាឃើញទេចឹងណាចឹងបានជាថាសម្រេចរបស់អាមេសៀសំរាំងស៊ីនេះវាចម្រៃវាចម្រៃគ្រាន់តែចង់បានផលប្រយោជន៍ផ្ទាល់ខ្លួនរបស់គាត់គ្រាន់តែចង់ចូលកញ្ចក់គ្រាន់តែចង់ចរចាគ្រាន់តែចង់ចូលស្រុកខ្មែរសោះវាខ្វះវិធីណាស់ទៅអីអាមិចក៏ចាំបាច់ទៅពឹងបរទេសឲ្យមកកកកកាយស្រុកយើងហើយរឿងមួយទៀតខ្ញុំតែងតែឮអ្នកសារព័ត៌មានមួយចំនួនថាលោកសំរងស៊ីជាអតីតគណៈបកប្រឆាំងហើយគេប្រើពាក្យថាដែលបាននីរទេសខ្លួនចេញពីស្រុកខ្មែរខ្ញុំមិនឯកភាពពាក្យហ្នឹងទេពាក្យនីរទេសខ្លួនចេញពីស្រុកខ្មែរនេះហាក់ដូចជាឲ្យតម្លៃទៅសំរងស៊ីពេកហើយស្រុកខ្មែរ
មែនជាផ្ទះសំိုင်းរបស់សំរាំងស៊ីមនុស្សសំរាំងស៊ីគឺជាមនុស្សនៅស្រុកបារាំងកប់បីឈប់ប្រើពាក្យថាសំរាំងស៊ីនឹងនេរទេសខ្លួនពីស្រុកខ្មែរវាអត់សពទេវាយើងទទួលយកមកដូចជាវាទើសតិចវាគួរតែប្រើថាគាត់វិលត្រឡប់ទៅស្រុកកំណើតគាត់វិញទៅផ្ទះគាត់វិញស្រុកប្រាំងគាត់មកធ្វើនយោបាយស្រុកខ្មែរគឺគាត់បានចាក់ចេញពីប្រាំងមកធ្វើការនៅស្រុកខ្មែរអញ្ចឹងគាត់វិលទៅស្រុកប្រាំងវិញមិនមែនជារឿងនីតិទេសខ្លួនពីស្រុកខ្មែរទេអានេះគេហៅថាគាត់ធ្វើមាតុភូមិនិវត្តទៅប្រាំងវិញអាហ្នឹងបានតំណងជាមដូចជាត្រូវជាមមើលអស់លោកអ្នកសារព័ត៌មានទាំងឡាយក៏បីលោកបែងចែកកន្លែងហ្នឹងឲ្យល្អិតតិចផងណាពាក្យមួយម៉ាត់របស់អស់លោកណាអត់មានអ្នកណាគេនីតិទេសសំរាំងស៊ីចេញពីស្រុកខ្មែរទេគឺគាត់វិលត្រឡប់ទៅផ្ទះគាត់វិញគាត់វិលត្រឡប់ទៅស្រុកបារាំងរបស់គាត់វិញមែនឬមួយក៏មិនមែនឆ្លើយមកបងប្អូនរឿងមកនៅកន្លែងនេះអូខេឥឡូវខ្ញុំចង់ទាញអារម្មណ៍ប្រិយមិត្តចូលរឿងកម្មសុខាវិញម្ដងខ្ញុំបាទសង្ឃឹមថាបងប្អូនជនរួមជាតិទាំងអស់ដែលជាសមាជិកសមាជិកានៃអង្គប្រុសប្រាជ្ញអាចនឹងចងចាំបានថាអង្គប្រុសប្រាជ្ញរបស់យើងបានធ្វើសេចក្តីអំពាវនាវមួយដោយត្រង់សំដៅទៅលោកកឹមសុខាហើយនឹងមេធាវីរបស់កឹមសុខាថាម៉េចមានបងប្អូនណាចាំដែរអត់អង្គប្រុសប្រាជ្ញរបស់យើងបានជួងយោបល់ថាស្ថិតក្នុងស្ថានភាពបច្ចុប្បន្ននេះកឹមសុខាគប្បីត្រូវតែប្រកាសខ្លួនថាក្រោយពេលដែលខ្លួនមានសេរីភាពហើយខ្លួនមិនធ្វើការងារជាមួយនឹងសំរាំងស៊ីទេខ្ញុំពិតជាបានផ្ដាំផ្ញើអញ្ចឹងមែនខ្ញុំពិតជាបានជូនយោបល់ដូច្នេះមែនស្រាប់តែពីម្សិលមិញយើងក៏បានលេចឮព័ត៌មានចេញពីផ្ទះកឹមសុខាមកវិញថាកឹមសុខាយល់ព្រមតាមសំណើរបស់អង្គប្រុសប្រាជ្ញយើងហើយគាត់បានប្រកាសថាក្រោយពេលដែលគាត់មានសេរីភាពគឺគាត់មិនទទួលស្គាល់សំរាំងស៊ីទេមានបងប្អូនណាបានទទួលដំណឹងនេះដាក់អត់មេធាវីរបស់លោកកឹមសុខាបានធ្វើបទសម្ភាសជាមួយនឹងវសុបរៈតែ
យើងឃើញប្រព័ន្ធព័ត៌មានរបស់សំរងស៊ីគេបកស្រាយថាអត់យកជាការគេថាមេធាវីនេះលក់ក្បាលឲ្យលោកនាយករដ្ឋមន្ត្រីហ៊ុនសែនគេថាមេធាវីនេះនិយាយចេញមិនមែនជាឆន្ទៈពិតរបស់កឹមសុខាទេគេថាចឹងឥឡូវនេះក្រមប្រឆាំងដែលនៅឯក្រៅប្រទេសកំពុងតែដាក់ការក្តៅក្រហាយយ៉ាងខ្លាំងចំពោះព័ត៌មានមួយនេះគេថាបើសិនជាកឹមសុខាតបចោលសំរងស៊ីមែនពួកគេនឹងធ្វើបដិវត្តប្រឆាំងជាមួយនឹងកឹមសុខារហូតដល់ខ្សែជីវិតណាទៅទៅចេះឥឡូវនេះកម្លាំងរបស់សំរងស៊ីនៅក្រៅប្រទេសកំពុងតែដាក់ការក្តៅក្រហាយជាមួយកឹមសុខាខ្លាំងដៃណាស់ខ្លាំងដៃណាស់ក៏ប៉ុន្តែវាគ្រាន់តែជាដំណាក់កាលដំបូងកឹមសុខាគាត់ប្រឡ័យនេះទើបតែបាន 50% ទេគាត់ថាតាល់តែគាត់មានសេរីភាពសិនទើបគាត់ស្នើសុំសិទ្ធិធ្វើនយោបាយហើយគាត់បន្ថែមទៀតថាក្រោយពេលដែលគាត់មានសេរីភាពគាត់មិនទទួលស្គាល់គ្រប់ទង្វើគ្រប់សកម្មភាពទាំងអស់របស់លោកសំរងស៊ីនៅឯក្រៅប្រទេសបានន័យថាម៉េចបានន័យថាកឹមសុខាកំពុងតែបន្ទន់ឥរិយាបថហើយសូមអបអរមួយជំហានដើរទៅមុខនេះរបស់កឹមសុខាតែយើងនៅតែសោកស្ដាយដោយយើងនៅតែទទូចចង់បានសំឡេងផ្ទាល់របស់កឹមសុខាតែយើងមិនដឹងយើងចេះមិនដល់ខ្លាចក្រែងលោកកឹមសុខាអត់មានសិទ្ធិនិយាយផ្ទាល់ដោយសារតែអាចំណងរបស់ចៅក្រមស៊ើបអង្កេតនោះក្រែងលោកគេចងកឹមសុខាមិនអនុញ្ញាតឲ្យធ្វើសេចក្តីថ្លែងការណ៍នយោបាយខ្ញុំខ្លាចថាហ្នឹងតែយើងចេះវាមិនដល់តែបើគ្មានសិទ្ធហេតុអីក៏អាចផ្ដាំផ្ញើតាមមេធាវីនេះយើងវាឆ្ងល់ដល់កន្លែងនេះហ៎បើគ្មានសិទ្ធសំដែងមតិតកតងនឹងនយោបាយហេតុអីក៏ផ្ដាំផ្ញើតាមមេធាវីបានគាត់មានតន់ដាច់ដាតឯណាគាត់មានតន់និយាយអត់ចេញឯណាគាត់មានតន់ងាប់មកចម្រៀងខ្លួននិយាយឡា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 ណា
គេនៅស្រដីបានតែតើហើយទៅមុខមួយជំហានទៀតទៅលោកកឹមសុខានេះទី1ចេញឲ្យដាច់មកចេញឲ្យភឹងមកចេញវីដេអូតែ1នាទីក៏បានដែរមិនច្រើនទេបញ្ជាក់ឲ្យច្បាស់បញ្ហាហ្នឹងមកដើម្បីឲ្យអ្នកនយោបាយដើម្បីឲ្យសហគមន៍អឺរ៉ុបដើម្បីឲ្យប្រជាពលរដ្ឋទូទាំងប្រទេសឲ្យអស់មន្ទិលសង្ស័យនៅមានទៀតសម្រាប់អ្នកសារព័ត៌មានមួយចំនួនគេចេះតែសម្ភាសទៅអ្នកនាំពាក្យនេះអ្នកនាំពាក្យនោះគេចេះតែសម្ភាសចង់ដឹងអ្នកវិភាគនយោបាយនេះអ្នកវិភាគនយោបាយនោះអំពីសេរីភាពរបស់កម្មសខាថាហេតុដូចម្ដេចបានជាមិនព្រមដោះលែងកឹមសុខាណែវាទៅអីអ្នកវិភាគខ្លះគេថាអញ្ចេះគេថាហេរោគកំហុសកឹមសុខាអត់ចេញទៅបានជាអូសបន្លាយកាកតុបើរកកំហុសកឹមសុខាមិនបានអូសបន្លាយការកាត់ទោសដូច្នេះហេតុដូចម្ដេចក៏តឡាកាមិនទម្លាក់ចោលការចោតប្រកាន់ទៅគេសួរអញ្ចឹងគេសួរអញ្ចឹងតែយើងបានលើអ្នកវិភាគមួយចំនួនគេលើកឡើងថានេះគឺជាសិទ្ធិរបស់តុលាការគេមិនអាចបកស្រាយបានទេចង់លើកលែងការចោទប្រកាន់ឬមួយក៏ចង់កាត់ក្តីជំរះអានឹងវាជាសិទ្ធិរបស់ចៅក្រមរដ្ឋាភិបាលអត់មានសិទ្ធិឆ្លើយជំនួសចៅក្រមបានទេអូខេយើងយល់ក៏ប៉ុន្តែសម្រាប់អង្គប្រប្រែករបស់យើងសូមផ្ដល់នៅការវិភាគមួយចំនួនដូចខាងក្រោមតាមការពិតការវិភាគនេះយើងធ្លាប់វិភាគច្រើនដងមកហើយមែនទេបងប្អូនណាមិនមែនយើងទើបតែវិភាគទេយើងវិភាគច្រើនដងហើយយើងវិភាគថាម៉េចសេរីភាពរបស់កឹមសុខាគឺវាស្ថិតនៅក្នុងកណ្ដាប់ដៃរបស់ស្ថានទូតអាមេរិកមានតែអង្គប្រុសប្រាជ្ញយើងទេដែលហ៊ានពោលពាក្យបែបនេះខ្ញុំខុសពីគេយើងគ្មានសិទ្ធិលូកលាន់លើកិច្ចការនយោបាយឬមួយក៏កិច្ចការរបស់តុលាការក៏ប៉ុន្តែឥឡូវយើងសាករួមគ្នាគិតអញ្ចឹង
សាក់រួមនេះគិតអីយើងឧបមាឧបមាថាចៅក្រមទម្លាក់ការចោតប្រកាន់ថារោគកំហុសរបស់កម្មសខាមិនបានសួរថាបន្ទុកនេះវានឹងធ្លាក់ទៅលើធ្ងន់ទៅលើនរណាគេទៅលើសមត្ថកិច្ចទៅលើរដ្ឋាភិបាលអានេះយើងនិយាយយើងនិយាយអីនេះគេហៅថាស្ថានភាពនយោបាយវិញចាប់គេយកមកឃុំរាប់ឆ្នាំស្រាប់តែរកទូកំហុសគេមិនបានដោះលែងគេវិវរបណ្ដោយនេះមួយវាតើអត់រួចទេខ្ញុំធ្លាប់ឮលោកនាយករដ្ឋមន្ត្រីហ៊ុនសែនលោកបាននិយាយថាគ្មានទេការទម្លាក់ចោលមិនចោតប្រកាន់ហ្នឹងគឺគ្មានតែម្ដងខ្ញុំឯកភាពតាមលោកនាយករដ្ឋមន្ត្រីពីព្រោះវាទៅអត់រួចវិធីតែម្យ៉ាងគត់របស់តុលាការគឺត្រូវតែកាត់ទោសកម្មសខាដោយខានមិនបានណែទៅចេះណែទៅចឹងមិនកាត់មិនបានត្រូវតែកាត់រឿងលើកលែងការចោទប្រកាន់បានន័យថារកកំហុសអត់បានអាហ្នឹងវិវរអ្នកចាប់វិបោអ្នកចាប់ហើយដូចជាត្រូវតែកាត់ត្រូវតែកាត់ត្រង់ថាកាត់ទៅមានទោសឬអត់ទោសត្រូវតែកាត់នេះជាយោបល់របស់អង្គប្រវត្តិយើងឯងអាហ្នឹងបងប្អូនគិតពិចារណាមើលទៅត្រូវតែកាត់តែត្រង់ថាសេរីភាពរបស់កម្មសខាយើងបាននិយាយក្នុងស្មារតីច្បាប់វិញម្ដងច្បាប់ហើយនឹងនយោបាយអ្នកផ្លូវការរដ្ឋគេញែកដាច់ពីគ្នាគេថានយោបាយគឺនយោបាយច្បាប់គឺច្បាប់គ្មានការចរចានយោបាយណាដែលអាចបំពេញលើច្បាប់បានឡើយណែគេថាយ៉ាងតែសម្រាប់អង្គប្រប្រាច់របស់យើងថាច្បាប់ហើយនឹងនយោបាយដាច់ខាតមិនអាចកាត់ផ្ដាច់ចេញពីគ្នាបានទេដោយសារអីយើងធ្លាប់បានឮលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានបង្ហើបហើយអាមេរិកបានឥឡូវនេះកំពុងតែចងផ្អោបខ្លួនរបស់អាមេរិកមកជាមួយក្តីកឹមសខាទី1អាមេរិកគេថាខ្លួនគេគឺជាហត្ថលេខី23ដុល្លារអូខេមួយទៅមួយវិញទៀតអាមេរិកគេបាននិយាយថាគេត្រូវតែលុបដៃរឿងកឹមសខាដោយសារដោយសាររដ្ឋាភិបាលចោតប្រកាន់អាមេរិកថានៅពីក្រោយខ្នងកឹមសខាចឹងបានជាអង្គប្រុកប្រាយរបស់យើង
ហ៊ានប្រើពាក្យថាសេរីភាពរបស់កឹមសុខាគឺស្ថិតនៅក្នុងកណ្ដាប់ដៃរបស់សហរដ្ឋអាមេរិកឯណោះទេហេតុអីបានយើងលើកអញ្ចឹងលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានស្នើបានសួរសុំឲ្យសហរដ្ឋអាមេរិកឆ្លើយមកឆ្លើយមួយម៉ាត់មកលោកអាមេរិកថាតើអ្វីដែលកឹមសុខាបានស្រែកនៅក្នុងឃ្លីបវីដេអូនៅប្រទេសអូស្ត្រាលីនោះគឺជារឿងពិតឬមួយក៏ជារឿងកុហកសេរីភាពរបស់កឹមសុខាវានៅកន្លែងហ្នឹងហេតុអីបានជាលោកនាយករដ្ឋមន្ត្រីចាំបាច់ឲ្យសហរដ្ឋអាមេរិកក៏បីត្រូវតែឆ្លើយអញ្ចឹងឲ្យបានជាយើងចេះតែនិយាយថាអ្នកវិភាគមួយចំនួនប្រហែលជាវាមិនដែលមកស្ដាប់អង្គប្រកាសយើងបានជាវាអត់យល់អាចំណុចហ្នឹងវានាំនៅវិភាគទៅណាទៅវិញយើងយល់ខុសពីគេយើងថាបើសិនជាអាមេរិកបដិសេធតែមួយម៉ាត់ក្តីកឹមសខានឹងធូរស្រាលធូរស្រាលមែនទែនតែម្ដងបើសិនជាស្ថានទូតអាមេរិកគ្រាន់តែចេញសេចក្តីថ្លែងការណ៍មួយបដិសេធភឹងភ្លាមថា No ក្នុងនាមសហរដ្ឋអាមេរិកសំបដិសេធរាល់ការលើកឡើងរបស់លោកកឹមសខាទាំងអម្បាលម៉ានជារឿងមិនពិតចប់បាត់ចប់បាត់ឃើញទេបងប្អូនយល់ថាអញ្ចឹងដែរអត់កលឹងវានៅកន្លែងហ្នឹងមែនឬមួយក៏មិនមែនខ្ញុំគិតនិយាយរឿងនេះខ្ញុំនិយាយរឿងនេះមួយឆ្នាំជាងមកហើយហើយចាំមើលតើវាចេញច្រកហ្នឹងឬក៏មិនចេញក្រៅពីចេញច្រកហ្នឹងសេរីភាពបកម្មសខាអាចមានមួយច្រកទៀតតែមួយច្រកនោះវាគ្រោះថ្នាក់ណាស់ហេតុផលដែលយើងលើកអំបញ្ញមិញតឡាកាអាចយកមកធ្វើជាសំអាងដើម្បីដោះបន្ទុកមេធាវីបូករួមទាំងអដែងណែកឹមសខាខ្លួនឯងឡើងទៅលើសវនាការហើយសារភាពប្រាប់ចៅក្រមទៅថាខ្ញុំសូមឯកភាពជាមួយនឹងសេចក្តីថ្លែងការណ៍របស់ស្ថានទូតអាមេរិកខ្ញុំបាទកឹមសខាពិតជានិយាយលើមែនពិតជាបាននិយាយកុហកមែនចប់ហើយបើគ្នាសារភាពតែគ្នានិយាយលេងសោះហ្នឹងហើយធ្វើម៉េចតឡាការគិតម៉េចអានឹងវាអញ្ចឹងណាបងប្អូនខ្ញុំនិយាយនេះនិយាយអំពីស្មារតីច្បាប់ផ្ទុយមកវិញបើសិនជារឿងនេះអាមេរិកនៅតែរឹងរូសមិនព្រមឆ្លើយអាមេរិកក៏ឆ្លើយក៏ឆ្លើយរួចហើយរឿងហ្នឹងអាមេរិកតែប្រាប់អាមេរិកឆ្លើយរួចហើយអាមេរិកបានឆ្លើយថាគាត់អត់មានពាក់ព័ន្ធរឿងក្តីកឹមសុខាទេណែគាត់ឆ្លើយរួចហើយ
តែគាត់មិនព្រមចេញឈ្មោះកឹមសុខាឲ្យចំថាអ្វីឲ្យគាត់បដិសេធសេចក្តីថ្លែងការណ៍របស់កឹមសុខាវាអត់ព្រមចេញវាអារបៀបឆ្លោយអារបៀបវៀងបងប្អូនវៀងវៀងកងែវតែនេះវាអត់ឆ្លោយឲ្យត្រង់តែម្ដងយើងឃើញស្ថានទូតអាមេរិកបាននិយាយហើយថាការចោតប្រកាន់របស់រដ្ឋាភិបាលទៅលើអាមេរិកគឺជារឿងមិនពិតណែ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 ឃើញទេដល់លោកយុរលោកយុររំទេហ៊ុនសែនថាគាត់អត់បានចោតអាមេរិកទេគឺកឹមសុខាតាអ្នកចោតឃើញទេអញ្ចឹងសហរដ្ឋអាមេរិកគួក៏បីរៀបចំសេចក្តីថ្លែងការណ៍ដើម្បីបន្ធូរបន្ថយបរិយាកាសនេះដោយសេចក្តីចាំបាច់បំផុតបើមិនអញ្ចឹងទេប្រប៉ាក់ដោះប្រប៉ាក់ដោះវានៅមានច្រកមួយទៀតច្រកនោះគ្រោះថ្នាក់ដូចខ្ញុំបានលើកទី1ត្រូវកាត់ទោសកឹមសុខាឲ្យក្បត់ជាតិសិនមិនអញ្ចឹងឲ្យមានទោសសិនជាបើពីអមានទោះសិនក្រោយពេលចូលជាធរមានហើយកឹមសុខាមិនក្តីឧតោទេមិនតវ៉ាទៅកំពូលទេហើយចូលជាធរមានអញ្ចឹងទៅរុញកឹមសុខាហើយទៅជាតនដិតពេលណាកឹមសុខាខ្លាចទៅជាតនដិតអានឹងចាំឲ្យព្រះមហាក្សត្រលើកលែងទោសតាមក្រោយក៏ប៉ុន្តែវាមានរឿងមួយដែលយើងកប់បីរួមគ្នាគិតតកតងនឹងនយោបាយការទូតរវាងកម្ពុជានិងអាមេរិកវាពិបាកមើលមុខគ្នាបើកាលណាកាត់ក្តីឲ្យកឹមសុខាមានទោសក្បត់ជាតិក្រោមហេតុផលថាអាមេរិកជួយឧបត្ថម្ភកឹមសុខានៅពីក្រោយខ្នងបានន័យថាអាមេរិកคล้ายទៅជាប្រទេសមួយដ៏អាក្រក់ជួជាតិនយោបាយអាមេរិកឈ្លានពានកម្ពុជាអ្នកបើតើចេះនយោបាយអាមេរិកអាងខ្លួនជាប្រទេសធំលូកលាន់កិច្ចការផ្ទៃក្នុងបូរណភាពអធិបតេយ្យភាពរបស់ប្រទេសកម្ពុជាយើងសួរថាតើអាមេរិកទទួលយកបានដែរអត់អាមេរិកណាបងប្អូនណាគ្រាន់តែអង្គការសិទ្ធិមនុស្សរបស់អង្គការសហប្រជាជាតិចេញសេចក្តីថ្លែងការណ៍ថាអាមេរិករំលោភសិទ្ធិមនុស្សជុំវិញរឿងអ៊ីស្រាអែលអីណាអាមេរិកអត់បានទេណាអាមេរិកខ្លាចបាត់បង់មុខមាត់របស់ខ្លួនលើទីផ្សារការទូតពិភពលោកណាអាមេរិកអត់បានទេអាមេរិកភ័យបែកមុខបែកមាត់សម្បើមណាស់ខ្លាចខូចក្រេឌីតអញ្ចឹងណាបងប្អូនណាវាពិបាកអញ្ចឹងបានថានិយាយទៅនិយាយមកខ្ញុំនិយាយរឿងនេះដដែលហើយដដែលទៀតរហូតដល់ថាឥឡូវលែងចង់និយាយធំមកលែងចង់និយាយទៀតមករឿងសំរាមស៊ីវិញវាចប់ហើយចាប់ហើយឥឡូវនេះណាបងប្អូនណា
បងប្អូនមួយចំនួនដែលរៀបចំខ្លួនប្រាណចាំទទួលលោកសំរង្ស៊ីកំពុងតែកើតរឿងក្តៅក្រហាយកំពុងតែអស់សង្ឃឹមអាអ្នកដែលប្រឹងប្រមូលលុយដើម្បីជូនសំរង្ស៊ីធ្វើសហ៊ុយចូលស្រុកខ្មែរឥឡូវនេះកំពុងតែអង្គុយតបងក្បាលជង្គង់អស់សង្ឃឹមថាសំរង្ស៊ីបោកបោកទី1គឺសំរង្ស៊ីបដិសេធមិនចូលស្រុកដោយសារចាញ់ការភ្នាល់ជាមួយនឹងលោកនាយករដ្ឋមន្ត្រីមួយបាត់ផឹកគ្រាន់តែមួយករណីនេះឥទ្ធិពលរបស់សំរង្ស៊ីគឺធ្លាក់កប់ជ្រាំបាក់ប្រជាប្រិយភាពរបស់សំរង្ស៊ីទោះជាសំរង្ស៊ីប្រឹងដោះយ៉ាងម៉េចក៏ប្រជាពលរដ្ឋខ្មែរលោកចេះគិតដែរមែនឬមួយក៏មែនសំរង្ស៊ីស្រែកខ្លួនឯងថាបើចាញ់ការភ្នាល់គាត់នឹងដើរចូលគុកបើហ៊ុនសែនចាញ់ហ៊ុនសែនត្រូវតែចុះចេញពីតំណែងឥឡូវថ្ងៃនេះថ្ងៃទីប្រមាណហើយវាហួសថ្ងៃ3ហ្នឹងមួយអាទិត្យទៅហើយឃើញអត់សំរង្ស៊ីបានលេបបានក្បត់ពាក្យសន្យារបស់ខ្លួនអ្នកនយោបាយថោកទាបបែបនេះខ្ញុំបាននិយាយហើយខ្ញុំថាបើសំរង្ស៊ីចាញ់ភ្នាល់ហើយមិនចូលស្រុកវិញចប់សំរង្ស៊ីគឺចប់វាមិនចប់ស្អីទេគាត់នៅតែជីវិតសំរង្ស៊ីគាត់នៅតែដើរតែស្រែកអញ្ចឹងនៅតែស្រែកចេះតែមានវិធីស្រែករបស់គាត់វាមិនចេះអស់ទេតែអ្វីដែលចប់គឺប្រជាពលរដ្ឋខ្មែរអស់ជំនឿលើគាត់មែនឬមួយក៏មែនប្រជាពលរដ្ឋខ្មែរត្រូវការអ្នកនយោបាយដែលគោរពពាក្យសន្យាគេធ្វើនយោបាយឈ្នះឬចាញ់គឺនៅលើការសន្យាទាំងអស់បងប្អូនដូណាល់ត្រាំឈ្នះឡើងបានធ្វើជាប្រធានាធិបតីក៏ដោយសារការសន្យារបស់គាត់ដែរអ្នកណាក៏ដោយលើលោកនេះសិតតែឈ្នះដោយសារការសន្យាពេលឃោសនាគឺសិតតែដាក់ការសន្យាតែអស់មែនឬមួយក៏មិនមែនអញ្ចឹងដំណាក់កាលដំបូងគឺរៀបផែនការសន្យាជាមួយនឹងម្ចាស់ឆ្នោតបន្ទាប់ពីសន្យាហើយត្រូវអនុវត្តតាមកិច្ចសន្យានោះបងប្អូនឃើញស្រាប់ហើយដូណាល់ត្រាំដើម្បីកិច្ចសន្យារបស់គាត់មុនពេលបោះឆ្នោតគាត់សុខចិត្តដាក់រដ្ឋរបស់គាត់ទៅក្នុងភាពអាសន្ន
ពីព្រោះអ្វីដែលគាត់សន្យាគឺគាត់បានសន្យាថានឹងរកការងារឲ្យប្រជាពលរដ្ឋអាមេរិកធ្វើឲ្យកាន់តែច្រើនដូណាល់ត្រាំបានសន្យាជាមួយនឹងពលរដ្ឋអាមេរិកថានឹងឃាត់ឃាំងជនអន្តោប្រវេសន៍ខុសច្បាប់ដែលលួចឆ្លងចូលតាមព្រំដែនមិចស៊ីកូឲ្យបាន 100% ដូណាល់ត្រាំបានសន្យាថានឹងឃាត់ឃាំងការរត់ពន្ធគ្រឿងញៀនចូលមកសហរដ្ឋអាមេរិកតាមព្រំដែនអាមេរិកាំងនិងមិចស៊ីកូនេះគឺជាការសន្យាមួយដែលធ្វើឲ្យប្រជាពលរដ្ឋអាមេរិកទម្លាក់សិលឹកឆ្នោតឲ្យដូណាល់ត្រាំគ្រប់គ្នាឃើញទេអញ្ចឹងដូណាល់ត្រាំត្រូវតែគោរពនៅការសន្យារបស់ខ្លួនក្នុងពេលដែលគាត់ឃោសនាក្នុងពេលដែលគាត់សន្យាជាមួយនឹងប្រជាពលរដ្ឋអាមេរិកាំងឃើញទេចុះសំនឹងស៊ីសំនឹងស៊ីគ្រាន់តែសន្យាប៉ុណ្ណឹងរឿងភ្នាល់ប៉ុណ្ណឹងគាត់ក្បត់បាត់គាត់ក្បត់នឹងពាក្យសន្យារបស់គាត់បាត់ទៅហើយចុះតម្រាំការសន្យាធំធំដល់តែទៀតរួមដូចជាគាត់សន្យាថាគាត់នឹងកំទេចរបបហ៊ុនសែនចោលគាត់សន្យាថាគាត់នឹងឆារបបហ៊ុនសែនចោលគាត់សន្យាថាគាត់នឹងឆាបំណុលឲ្យប្រជាពលរដ្ឋនឹងឆាបំណុលជាតិចោលគាត់សន្យាថានឹងដេញវិនិយោគចិនចេញឲ្យអស់ពីស្រុកខ្មែរគាត់សន្យាថានឹងរឹបអូសយកដីធ្លីរបស់អ្នកមានយកបច្ចេកឲ្យអ្នកក្រសួរថាការសន្យាក្រាក់ក្រាក់ទាំងអម្បាម៉ានដែលយើងរៀបរាប់មុននេះតើអាចឲ្យប្រជាពលរដ្ឋខ្មែរជឿគាត់បានដែរអត់ឃើញទេឃើញអត់ចឹងបានថាអ្នកនយោបាយណាបងប្អូនសំខាន់ណាស់គឺត្រូវមានសច្ចភាពរបស់ខ្លួនដោយលោកនាយករដ្ឋមន្ត្រីហ៊ុនសែនចឹងលោកសន្យាទី1ពួកនឹងតែងផ្សាយផ្សាលពីរឿងបញ្ហាថាបើគាត់ថែរក្សាប្រៃឈើមិនបានទេឃើញទេគាត់កាត់ក្បាលគាត់ចោលហើយពួកនឹងផ្សាយផ្សាលថាប្រៃឈើរលាយអស់ហើយអត់ទេអូនប្រៃឈើនៅពេញស្រុកខ្មែរហើយអញសង្ឃឹមថាយើងសង្ឃឹមថាបើសិនជាអស់ប្រៃឈើបើលោកនាយករដ្ឋមន្ត្រីហ៊ុនសែនមិនកាត់ក្រាលចោលទេអានឹងចាំឌីលគាត់តែគាត់ទុកបានប្រៃឈើនៅប្រៃឈើនៅអុកញ៉ា
គេហៅថាអុកញ៉ាព្រៃឈើយៈយៈបានបដូរអាជីពទៅរកស៊ីមុខរបរផ្សេងអស់ហើយយើងទទួលស្គាល់នឹងមួយការសន្យាមួយទៀតរបស់លោកនាយករដ្ឋមន្ត្រីគាត់សន្យាថាបើគាត់លើកលែងទោសឲ្យសមទាំងស៊ីគាត់នឹងកាត់កដៃគាត់ក៏វត្តចោលឃើញទេអានឹងសិតតែជាការសន្យារបស់អ្នកនយោបាយឥឡូវយើងត្រូវតែនាំគ្នារងចាំមើលការសន្យារបស់កឹមសុខាវិញម្ដងពេលនេះកឹមសុខាបានសន្យាថាឲ្យតែគាត់មានសេរីភាពគាត់មិនទទួលស្គាល់សំរាំងស៊ីទេបងប្អូនសរសេរកឹមសុខាមិនទទួលស្គាល់សំរាំងស៊ីទេនេះគឺជាការសន្យានយោបាយមួយរបស់កឹមសុខាហើយយើងចាំមើលយើងចាំមើលក្រោយពេលដែលកឹមសុខាបានរួចខ្លួនតើកឹមសុខាក្បត់ពាក្យសន្យានេះដែរទេអញ្ចឹងសូមផ្ដាំសូមផ្ដាំទៅអ្នកប្រឆាំងនៅឯក្រៅប្រទេសជួយចងចាំទាំងអស់គ្នាឥឡូវនេះពួកសំរងស៊ីនិយមកំពុងតែដាក់ការក្តៅក្រហាយកំពុងតែដាក់ការឌីលថ្មេះមកលើលោកកឹមសុខាថាលោកកឹមសុខាមានចេតនាលុបក្បាលឲ្យលោកនាយករដ្ឋមន្ត្រីហ៊ុនសែនឥឡូវហ្នឹងចេញជ្រន់ហ្នឹងអស់ហើយពួកកឹមសុខានិយមគេកំពុងតែត្រៀមខ្លួនចាំមើលសេរីភាពរបស់មេគេគឺកឹមសុខាឥឡូវនេះការតថ្លៃគ្នាការតថ្លៃគ្នាគេថាឲ្យតែដោះលែងកឹមសុខាហើយគេនឹងនាំគ្នាមករួមដៃជាមួយកឹមសុខាគេទៅចេះឃើញទេតែរាជរដ្ឋាភិបាលលោកនាយករដ្ឋមន្ត្រីហ៊ុនសែនថារឿងកឹមសុខាហ្នឹងវាតាក់ទងទៅជាមួយនឹងអឺរ៉ុបនោះទៅទៀត EBA នោះទៀតវាជាពាក់គ្នារញ៉ៃរញ៉ៃពេញហ្នឹងឥឡូវនេះមិនដឹងជាពងមន់ឬមួយក៏មេមន់ទេតែវាត្រូវកើតមុនអឺរ៉ុបទាមទារឲ្យកម្ពុជាដោះលែងកឹមសុខាសិនគេនឹងរក្សាទុក EBA ឲ្យអេរដ្ឋាភិបាលប្រាប់ទៅអឺរ៉ុបថាហែងតែហ៊ានដក EBA កឹមសុខាជាប់គុកបាត់ជីវិតណែវាទៅអញ្ចឹងបងប្អូនចាប់អារម្មណ៍ឃើញអញ្ចឹងដែរអត់ឆ្លើយម្ដងទៀតគេលោកបងប្អូនស្ដាប់មិនទាន់ណាអូខេឥឡូវនេះការតថ្លៃនយោបាយរវាងអឺរ៉ុបហើយនឹងរដ្ឋាភិបាលអឺរ៉ុបទាមទារឲ្យដោះលែងកឹមសុខាសិនជាថ្នូរជាមួយនឹង EBA
ឯកម្ពុជាបែរជាប្រាប់ទៅអឺរ៉ុបវិញថាលោកឯងហ៊ានតែដក EBA សារីភិបកម្មសខាចប់រួមទាំងសំនឹងស៊ីរួមទាំងបបឆាំងមួយទាំងមូលតើទាំងអស់ដូចអ្វីដែលលោកនាយករដ្ឋមន្ត្រីហ៊ុនសែនលោកលើកបាញ់មិញអញ្ចឹងណាអានឹងយើងមានវីដេអូនេះណាមែនយើងអត់ទេតានេះនេះហើយខ្ញុំនេះមិនចង់ឮតទៅទៀតនៅពាក្យកម្រាមកំហែងដាក់តន្តកម្មនេះដាក់តន្តកម្មនោះចង់ធ្វើអ្វីក៏ធ្វើទៅហើយដែរប៉ុន្តែខ្ញុំក៏ចង្អុលបង្ហាញថាការដាក់តន្តកម្មចំពោះកម្ពុជាមានតម្លៃស្មើនឹងសម្រាប់បកប្រឆាំងប៉ុន្តែមិនមែនមានន័យថាកម្ពុជាអត់ប្រូបាទប្រូបាហើយខ្ញុំស្ដាប់ម្ដងទៀតតទៅទៀតទៅពាក្យកម្រាមកំហែងនេះដាក់តន្តកម្មនេះដាក់តន្តកម្មនោះចង់ធ្វើអ្វីក៏ធ្វើទៅប៉ុន្តែខ្ញុំក៏ចង្អុលបង្ហាញថាការដាក់តនកម្មចំពោះកម្ពុជាមានតម្លៃស្មើនឹងសម្រាប់បកប្រឆាំងមិញនឹងឃើញអាមួយនោះវាថាអីយោចុះអាតាកាចាស់នេះដឹងអីដឹងម៉េះអាក្អូនណាអញដឹងនេះមកពីអញតាមដានហើយមានលឺអត់នេះមកពីហ្អែងទាំងវាផ្កាប់មុខហ្អែងអត់តាមដាននយោបាយហ្អែងអត់តាមដានប្រសាសន៍របស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនហ្អែងថាអញនឹងចេះតែដឹងអីដឹងម៉េះហើយឡើយហ្អែងដឹងហើយនៅអញចាក់ហ្អែងស្ដាប់ហេមនីលអាចកែប្រឆាំងទាំងឡាយឯងគប្បីចេះតាមដានសភាពការនយោបាយផងណានេះអាមួយនេះឈ្មោះស្អីគេនេះដុល្លារស្អីគេនេះហ៎តាណាបាត់ហើយហើយថាអញដឹងឯងដឹងម៉ែតាហ្នឹងអញសួរតើឯងមានលឺអត់ឯងមានតិចលឺអត់មិញហ៎ហ៎រឿងវាអញ្ចឹងណាបងប្អូនរឿងសេរីភាពរបស់កម្មសខានេះវាមានតកតទៅជាមួយនឹង EBA បានជាខ្ញុំនឹងដឹងហើយដល់អញដឹងហើយថាអញដឹងអីច្រើនម៉េះអាណាគេដែលប្រកាប់មុខពិតប្រកបគឺពួកឯងអត់នឹងហើយហើយគិតតែពីប្រកាប់មុខជាមួយប្រឆាំងហើយគិតតែឯងចង់ដូរហ៊ុនសែននឹងចេញបានហើយហើយដូរដោយវិធីអីហេអញឮពួកអាដែងឆ្កែប្រឆាំងនៅក្រៅស្រុកវានាំគ្នាស្រែកពីក្រៅស្រុកមកថាមានតែខ្មែរ
ត្រូវតែងើបឡើងប្រឆាំងជាមួយហ៊ុនសែនទេបើរឿងយកបោះឆ្នោតបោះអីជាមួយហ៊ុនសែនទៅមិនរួចជាមួយហ៊ុនសែនទេនៅវាឆ្ងាញ់យ៉ាវាឆ្ងាញ់យ៉ាខ្ញុំក៏តាំងសំណួរទៅវិញថាមើលឯងពួកឯងយកស្អីដែរក្រៅពីបោះឆ្នោតហ្នឹងឯងយកស្អីមកលេងជាមួយហ៊ុនសែនឯងយកស្អីយកស្អីមកតស៊ូជាមួយហ៊ុនសែនតបឯងគ្មានមកក្របក៏ភ្លើងឯងគ្មានមកដើមឯងយកស្អីមើលឯងហក់បោះឯងចេញតាមច្រកណាហាអញណែនាំឲ្យពួកឯងបើកបកប្រឆាំងថ្មីពួកឯងផ្កាប់មុខមិនប្រប៉ាហឹកឯងចេះតែចង់ឲ្យ CNRP ឯងនឹងរស់ឡើងវិញគេមិនឲ្យរស់ឡើងវិញទេអាល្ងងហ៎អាធូដេមកពីឯងផ្កាប់មុខនឹងប្រឆាំងទៅបានជាឯងល្ងងអញ្ចឹងយល់អត់ហើយគ្មានគិតពីផលប្រយោជន៍ប្រទេសជាតិស្អីទេហើយគិតតែពីរឿងរឹកក្តៅក្រហាយតែមួយមុខហើយគិតតែពីងប់ងល់ឆ្ងាញ់អាចរបស់សំរងស៊ីហ្នឹងឯងសំរងស៊ីឥឡូវនេះរត់តែអាចឲ្យហៃស៊ីអត់បានផងនៅសល់តែផោមស្អុយស្អុយទេមកសួតសួតសួតអងថ្ងៃហ្នឹងអូនសំបីតែអាចក៏សំដងស៊ីគ្មានទុកមួយដុំឲ្យឯងបានស៊ីដែរឲ្យវាយល់ផងហើយកុំសង្ឃឹមឲ្យសោះហើយកុំសង្ឃឹមឲ្យសោះនៅមានទៀតចំចង់ផ្ដាំផ្ញើចង់ផ្ដាំផ្ញើទៅអស់លោកលោកស្រីអ្នកនាងកញ្ញាទាំងឡាយដែលជាក្រុមប្រឹក្សាឃុំសង្កាត់ស្រុកខេត្តរបស់អតីត CNRP ទាំងឡាយដែលនៅសំងំរំចាំក្រែងលោបានសោយសុខលើតំណែងមេឃុំរបស់ខ្លួនណាអត់បានទេអូនអត់បានទេឯងកុំសង្ឃឹមឲ្យសោះគឺជាការកុហករបស់សំនាងស៊ីដើម្បីឲ្យឯងវាដូចជាការបិទនុយមួយបិទនុយផ្កាណោងណាប្របកង្កែបឯងរាល់គ្នានឹងកង្កែបឯងរាល់គ្នានឹងហក់តាមផ្កាណោងរបស់សំនាងស៊ីទេអាកង្កែបល្ងងទាំងឡាយអើយកុំភ្លើពេកយកល្អនាំគ្នារុទរៈសុំសិតធ្វើនយោបាយទៅអញបានប្រាប់ថាម៉េចសុំសិនទៅការសុំសិតធ្វើនយោបាយមិនមែនបានន័យថាពួកឯងនឹងពួកអស់លោកឯងនឹងមកចុះចូលជាមួយ CPP ទេអាណាឲ្យឯងចូលក្នុងគណៈបក CPP មែនផងដែរសុំសិតធ្វើនយោបាយឯងអាចប្រជុំបានឯងអាចធ្វើកិច្ចការអីក៏បានដែរឯងអាចនាំគ្នាបង្កើតគណៈបកនយោបាយក៏បានដែរ
ឯងអាចដើរតាមសំឡាំងស៊ីក៏បានដើរតាមកឹមសខាក៏បានសំខាន់មានសិទ្ធស្របច្បាប់សិនគ្រាន់តែប៉ុណ្្នឹងក៏មិនយល់ដែរមែនអត់និយាយឲ្យពិតត្រង់ហ្នឹងណាខ្ញុំណាខ្ញុំនិយាយឲ្យត្រង់ហ្មងណាសំបើកបងកញ្ចក់បន្តិចអារឿងប៉ុនមេឃុំប៉ុនចៅសង្កាត់នឹងបន្តិចបើសិនជារាជរដ្ឋាភិបាលនេះអាចធ្វើឲ្យគ្រប់ចៅសង្កាត់គ្រប់មេឃុំទូទាំងប្រទេស6,000ឃុំ6,000ឃុំជាងអេ1,600ឃុំតើជា6,000ឃុំជាង1,600ឃុំហើយ1,640ប្រហែលបងប្អូន1,600ប្រហែលនេះភ្លេចបាត់1,600ឃុំជាងបើសិនជាអាចរឹតត្បិតឲ្យពួកចៅសង្កាត់និងមេឃុំទាំងអស់នោះក្ររត់តាមម៉ូតូជិះមកធ្វើការម្បានណាខ្ញុំជឿថាគ្មានអាណាចង់ធ្វើចង់ធ្វើមីខុំទៀតទេមែនតាប្រមាណបងប្អូនមិញ1600ម៉ាន1646ឯបាទវាទៅជា6000ជាងឯណា1,646 ឃុំសង្កាត់ហ្នឹងបើសិនជាឲ្យមេឃុំទាំងអស់ហ្នឹងធ្លាក់ខ្លួនក្រលាហាមវិញណាឲ្យស្អាតស្អំណាឲ្យស៊ីតែប្រាក់ខែមេឃុំសុតហ្មងណាប្រហែលជាគ្មានអាឆ្កែណាគ្មានមីឆ្កែណាចង់ធ្វើមេឃុំទេតែវាណាស់ថាវាអញ្ចឹងតែវាតដើមក្បាលគ្នាម៉ែណាចង់បានធ្វើមេឃុំគាត់ណាចុះឈ្មោះត្រូវបង់លុយ2,000 ដុល្លារដែរអីអញ្ចឹងកន្លែងមេឃុំហ្នឹងរកបានណាណោះតើ5ឆ្នាំវាអាចបានលុយប្រមាណ100,000-100,000ដុល្លារទៅវិញធ្វើមេឃុំហ្នឹងអីតំណែងមេឃុំអាចមានតម្លៃរដ្ឋហ្នឹងមែនតានិយាយត្រង់និយាយស្មោះត្រង់បាទនិយាយតែការពិតមកអំពីកន្លែងហ្នឹងវាខ្លាញ់កន្លែងហ្នឹងវាអាចរស់បានហើយយ៉ាងម៉េចបានជាដដើមនេះសម្បើមហ៎បើសិនជាអស់លោកឯងចង់បំរើប្រទេសជាតិបំរើប្រជាជនហ្វ្រីហ្វ្រីស្អាតស្អំហ៎លោកឯងមិនគប្បីលក់គោលក់ផ្ទះតបង់លុយឲ្យសំរងស៊ីតបង់លុយឲ្យគណៈបកដើម្បីតម្លែងមេឃុំហ៎បែអានឹងនិយាយឲ្យ logic តិចណោះណោះប្រិមិត្តអាឡើយនឹងពួកអាដៃអាហ្នឹងវិញនៅដេកចាំណាវិញនៅដេកចាំដោយសារសំដងស៊ីគាត់ថាគាត់នឹងទៀងទាតំណែងនោះយកមកវិញទាំងអស់ក៏សន្យាអញ្ចឹងបានជាពួកវានឹងវិញនៅដឹងដកដឹងដកអញ្ចឹងខ្ញុំ
មិនដឹងនិយាយម៉េចជាមួយនឹងបងប្អូនវាមានតែចេញទៅច្រកហ្នឹងនិយាយឲ្យរបៀបយើងជាប្រជាពលរដ្ឋសាមញ្ញណាពួកឃើញមេខុំឯបានណាវាយសិលិចស៊ី350ណាមេខុំចៅសង្កាត់ខ្លះខ្ញុំគាត់និយាយចឹងឯងវាឡើយវាឡើយវាអាចសញ្ញេនេះសញ្ញេនោះបានបានជានាំគ្នាប្រឹងជុលក្បាលនេះទៅដដើមហ្នឹងបើសិនជារៀបចំអាកន្លែងកៅអីមេឃុំហ្នឹងឲ្យវាមើងតិចមើលមើលបើមិនពួកអាដៃនឹងប្រះទៅធ្វើស្រែវិញអស់ទេភ្នល់យីតំណែងមេឃុំសំបើម៉ែបីខ្ញុំក៏វាមិនបានចាប់អារម្មណ៍ទេបងប្អូនតែប៉ុន្តែយើងក៏ចេះតែដាក់ការសង្ស័យថាអាម៉េចបានជាវានាំគ្នាតដើមក្បាលគ្នាចង់បានធ្វើអាចៅសង្កាត់មេឃុំហ្នឹងម៉េចដល់ថ្នាក់លក់គោលក់កបីលក់ស្រែលក់អំពោកលក់យកផ្ទះទៅប្រចាំធនាគារយកលុយទៅបង់ឲ្យប៉ាក់ដើម្បីអីគឺដើម្បីប្រមូលលុយយកមកវិញតាមរយៈតំណែងហ្នឹងវាមិនដែលឲ្យឯងលក់គោទៅបំរើប្រជាជនលក់ផ្ទះទៅបំរើប្រជាជនអញមិនជឿមែនទេមែនឬមួយក៏មែនឥឡូវបងប្អូនខមមិនតិចមកណែហ្នឹងហេតុផលទំនោះហេតុផលនៃអាសង្គមខ្មែរយើងជួងកាលវាមានកលែងខ្លះកលែងខ្លះយើងគិតអត់ដល់ហ៎យើងគិតអត់ដល់ហ៎ដែលបង្កើតកម្លាំងប្រឆាំងហ៎ដែលបង្កើតកម្លាំងដល់ទៅ15,700នាក់ហ្នឹងបាននេះគឺដោយសារអាហ្នឹងដោយសារអាដុំសាច់ជ្រូក3ជាន់នៅក្នុងអាតំណែងក្រុមប្រឹក្សាស្អីគេហ្នឹងបានជាវាអញ្ចឹងទាំង CPP នឹងក៏ចង់បានកន្លែងហ្នឹងទាំង CNP នឹងក៏ឆ្ងាញ់កន្លែងហ្នឹងមកពីកន្លែងហ្នឹងវាខ្លាញ់ធ្វើកន្លែងហ្នឹងឲ្យទៅជាដុំដីម្ដងមើលបៃហ៎មិនដែរហ្នឹងខ្ញុំយល់ឃើញទៅអញ្ចឹងធ្វើអាកន្លែងតំណែងមេឃុំអាតំណែងស្អីស្អីហ្នឹងឲ្យទៅជាអាចកូឡានកិនអស់មើល1600ឃុំធ្វើមិនបានរឹបឯអណានៃមើលដល់អញ្ចឹងវាលែងដដើមគ្នាវាឃើញអាមួយទៅធ្វើមេឃុំមានបានអាមួយទៅឡើងចៅសកាត់មានបានដូឡានដូសេរីរាល់ឆ្នាំវាចិត្តកកកបវាចិត្តទៅទៀតវិជ្ជាតំណាងវាតតើអាហ្នឹងអាហ្នឹងខ្ញុំប្រហែលពេកទៅតចេញក្បាច់ហ្នឹងហ្មងបងឯកភាពអត់ណោះហ៎មកពីអាកន្លែងដែលឃុំហ្នឹងកន្លែងខ្លាំងកន្លែងពុករលួយបានជំនន់វាតដើមមែនឬមួយក៏មែនបើកន្លែងហ្នឹងជាកន្លែងរហែមរហាមហ៎បែជាពួកឯងអត់ទៅដើមឯងគ្មានអាណាលក់គោលក់អំពែលក់ផ្ទះលក់ដីស្រែយកទៅដើម្បីចង់បានតម្លៃហ្នឹងឯងនិយាយឲ្យការពិតទៅមែនឯងអាទីសេងឲ្យស្មានឯងទៅមកដល់អញឈប់បាត់ហើយ
មែនឬមួយក៏មែនហ៎ហើយហិតផោមតែសំនឹងស៊ីទៅឯងហើយរកកំថាឡ ாய் ដល់ទៅតែអាចមិនដុំបោះសំនឹងស៊ីក៏ឯងមិនបានស៊ីផងអញប្រាប់ឲ្យច្បាស់អូខេអូខេអើថ្ងៃនេះសុំបញ្ចប់ត្រឹមប៉ុណ្ណេះអរគុណណាស់ប្រិមិត្តរាត្រីសួស្តីអាទិសេងណាហើយជូនពរប្រិមិត្តទាំងអស់គ្នាជួបតែសេចក្តីសុខហើយខ្ញុំក៏មិនដឹងប្រកាសថានឹងត្រូវបន្តទៀតឬមួយក៏មិនបន្តទេពីព្រោះឥឡូវនេះអាទិសេងវាចូលមកហើយវាថាឲ្យយើងឈប់ទៅគិតចង់ឈប់តាមអាទិសេងណាអាទិសេងបើអញឈប់ឲ្យអរទេអាទិសេងហ៎ហ៎ទេអញមិនឈប់បោកទេអញឈប់ហ្មងឈប់ចេញរាយសូហ្មងកុំឲ្យទើសក្បាលឯងអត់ទីសេងណាអូខេអរហើយសំលីប្រិមិត្តណាណានឹងជាអាចស្អែកជួបគ្នាទៀតឬមួយក៏អត់អានឹងមិនដឹងទេចាំមើលជាក់ស្ដែងសិនវាត្រីសួស្ដី